ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ប្រិយមិត្តថៃលេងបាទទី1នីហានហូជីមិញហេងលីអនិច្ចាមាតុភូមិខ្ញុំភិតតាងតវត្រីខំបង្កុកបាទចាវ៉ាស្រីទូចសុខាសៅសែមយុធរីកសាងចិនហេងកូនខ្មែរនិងសុវណ្ណបញ្ញាជាងធោប្រិយមិត្តស្វាគមន៍ចំពោះការវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាសួស្ដីបឺរិនសូសារ៉ាស្រីនាងនិងសុខាលីឈុនវ៉ាន់ណេនមីតបាទខ្ញុំសូមណែនាំរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំដួលចម្លើយនិងបញ្ហាផ្សេងៗមុននឹងឈានចូលទៅដល់បកស្រាយប្រធានបទទេវបុត្រមកស្រស់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះហាក់សាគូនឹងដើម្បីជាតិខ្មែរស្ដាប់សនារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តបាទអញ្ចឹងប៊ុនឡុងប្រធានបទថ្ងៃនេះមាន3វែងប៉ុន្តែបកស្រាយខ្លីទី1តើរដ្ឋរបបហ៊ុនសែនត្រូវរកឃាតករសម្លាប់សិល្បករឬមិនយកពន្ធសិល្បករហើយនៅថ្ងៃនេះសិស្សវិចិត្រសិល្បៈបាទបានផ្ញើរូបថតដែលគាត់ថតជាមួយនឹងសម្ដេចតេជោមកឲ្យខ្ញុំមើលហើយក៏បានឆាតសន្តានីគ្នាបន្តិចបន្តួចនៅខ្ញុំនឹងលើកយកចំណុចទី1នេះមកជជែកចំណុចទី2ខ្ញុំបានដាក់សំណួរថាកម្ពុជាជាប់ចំណាត់ថ្នាក់លេខ1ខាងសុខភាពប្រជាពលរដ្ឋខ្ញុំនឹងធ្វើការវិភាគបង្ហាញភស្តុតាងណាថាតើអ្វីដែលបណ្ដាលឲ្យរបបហ៊ុនសែនលើកថាកម្ពុជាជាប់ចំណាត់ថ្នាក់លេខ1ផ្នែកសុខភាពបាទសូម៉ាស់ប្រធានបទចុងក្រោយទី3មានចំណងជើងថាឧត្តមសេនីយ៍អាមេរិកបើយោងតាមព័ត៌មាន Fox News ថាកងកម្លាំងដូដែលអាចធ្វើអត្តឃាតអូសាម៉ាបិនឡាឌិនត្រៀមបញ្ចូលទៅក្នុងប្រទេសវេនេស៊ុយអឡាហើយខ្ញុំបានដាក់នៅក្នុងចំណងជើងឃ្លីបខ្លីថាបើគេចង់ចាប់ហ៊ុនសែនងាយណាខ្ញុំថាងាយបំផុតអញ្ចឹងប្រិយមិត្តណែ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតឲ្យបានច្រើនកកកទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីណាការយល់ដឹងទៅដល់ទីណាបូបូផានីខែនហ៊ុនសែនចប់ទៅដល់ទីនោះយូជីលីស្ដាប់សូនារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រិយមិត្តមានគ្រឿងខ្លែង2នៅថ្ងៃនេះមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទទាំង3គ្រឿងខ្លែងទី1ពាក់ព័ន្ធជាមួយនឹងកសែតគណៈបកប្រជាជនដែលបានចុះផ្សាយថាមីកសវណ្ណរាបង្កើតគណៈបកនយោបាយថ្មីដែលមានឈ្មោះថាណាបង្ហុកជើងអាននិងសែមយុទ្ធរីគឺគណៈបកសង្គ្រោះជាតិនិយមបាទអញ្ចឹងប្រិយមិត្តមីកសវណ្ណរាបានបំភ្លឺយ៉ាងច្បាស់ហើយថាគាត់ស្ថិតនៅក្រោម
ដំណើរនៃការដឹកនាំរបស់លោកប្រធានសំរងស៊ីកំសុខាតែមួយគ្មានគោលបំណងនៃការបង្កើតគណៈបកថ្មីទេការដែលប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជនយកទៅចុះដោយអត់មានអត្ថបទយោងតាមផ្លូវការឬក៏អាចនិយាយថាអវិជ្ជាជីវៈអាជីពគឺយោងទៅតាមទស្សនៈអ្នកលេង Facebook ដែលមានការផុសដែលមានការផុសជាទឹកដាក់គ្នាហើយយកទៅធ្វើទៅដាក់ឈ្មោះថាជាក្រុមសំរងស៊ីឬក៏ក្រុមកម្មសិក្ខាអញ្ចឹងប្រិយមិត្តយើងសូមបញ្ជាក់បើយោងតាមលោកមេឃសវណ្ណរាគឺគ្មានការបង្កើតគណៈបកអ្វីទេអត់មានទេណាឥឡូវនេះដោយតែខ្ញុំធ្លាប់ឆ្លើយតបទៅនឹងក្រុមអត្រឹមត្រូវម្នាក់ដែលត្រេកអរជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជននៅពេលណាដែលប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជនចុះផ្សាយវាយប្រហារណាក្រុមនេះក្រុមនោះវាយប្រហារញែកឲ្យឃើញក្រុមគេត្រេកអរហើយខ្ញុំក៏ថាអ្នកនោះឈួតសក់រឿងអីត្រូវទៅត្រេកអរជាមួយនឹងពាក្យសម្ដីប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបកប្រជាជនពីព្រោះអ្វីអ្វីដែលគេធ្វើគឺដើម្បីតែការបំបែកបំបាក់ឲ្យបានមុនទណ្ឌកម្មតែប៉ុណ្ណោះគេខិតខំព្យាយាមណាស់អ្នកខ្លះគេថាសំរងស៊ីធ្វើបកប្រហាអានឹងក៏ជាក្រុមត្រឹមត្រូវនឹងគណៈបកប្រជាជនណែនេះហាដើម្បីឲ្យគណៈបកហែកហួរគ្នាអ្នកខ្លះថាក្រុមកម្មសខាអស់ជើងឈរហើយអ្នកខ្លះទៀតក៏ថាសំរងស៊ីមិនហ៊ានចូលស្រុកពីព្រោះតែបោកប្រជាជននិងអ្នកគ្រប់គ្រង300,000 ដុល្លារអានឹងគេថាឲ្យយើងគេដោទឹះឲ្យយើងមកជុលគ្នាកុំឲ្យយើងកុំឲ្យយើងនឹងទៅជុលហ៊ុនសែនគេមកក្តិចកតុយស្រមោចចង្អាឲ្យវាខំគ្នាប៉ុន្តែសូមផ្ដាំទៅគណៈបកប្រជាជនកម្មសខាសំរងស៊ីតែមួយយើងអត់ឈួតទេកុំចំណាយពេលវេលាអត់ប្រយោជន៍បើសិនជាយើងឈួតនឹងក្រុមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់5007លឹងគឺចូលគណៈបកប្រជាជនយូរហើយតំណាងរាស55ចូលយូរហើយហើយច្បាប់ហ៊ុនសែនចូលតាមប្រឡោះជើងនឹងក៏ចូលយូរហើយដែរមិនមែនទៅបានតែ3នាក់ទេអានេះខ្ញុំថាមិនបាច់ចំណាយពេលវេលាអីទេវ៉ាន់ស្រេងនិងម៉េងសុខៀងអានេះផ្ដាំផ្ញើទៅគណៈបកប្រជាជនថាអញ្ចឹងវិញទៅចុះបាទអញ្ចឹងប្រិយមិត្តណាគេថាឥឡូវនេះវិចិញលេចធ្លាយរឿងមេឃសវណ្ណរាបង្កើតគណៈបកអានោះឲ្យគេថាឲ្យថាទៅមានបងប្អូនជើងខ្លះទៅចាញ់បោកព័ត៌មានគណៈបកប្រជាជនដែរអត់មានទេណាបើយោងតាមមេឃសវណ្ណរាគឺអត់មានទេគាត់ត្រឹមត្រូវណាគាត់មិនទៅធ្វើឲ្យប្រទេសប្រដាស់ទេបាទអានឹងយើងសូមការពារជំហរគណៈបកសង្គ្រោះជាតិគឺកំសុខាសំរងស៊ីតែមួយទីសេងនិងកៅសំបាទគ្រឿងខ្លែងទី2តភិកជាមួយនឹងតាសុកអេសានតាសុកអេសានក្រោយពីលើកទឹកចិត្តប្រកាសផ្ដល់រង្វាន់ដល់ធិតតកបាញ់សម្លាប់កម្មកកូនចៅប្រជាជនអ្នកស្រុកអ្នកភូមិនៅផ្លូវវែងស្រេងក្រៃមកថ្ងៃនេះប្រព័ន្ធផ្សព្វផ្សាយក៏បានដកស្រង់សម្ដីរបស់សុកអេសានថាសុំឲ្យកូនស្រីលោកប្រធានកម្មសខាកម្មនុវសានឹងដាក់ពាក្យសុំសិទ្ធធ្វើនយោបាយពីគណៈបកប្រជាជនទៅណា
សំសិទ្ធធ្វើនយោបាយពីគណៈបកប្រជាជនទៅហើយប្រិយមិត្តយើងក៏បានយករូបយកសម្ដីសុខសាន្តនឹងទៅផុសដោយចំអកជាច្រើនរូបច្រើនគ្នាខ្ញុំឃើញគេសរសេរវែងវែងខ្ញុំកោតសរសើរនៅណែមនឹងឡាលូនណារិតសេងទីសេងបាទនឹងស៊ីណាប៉ុន្តែពេលដែលប្រិយមិត្តផ្ញើសារមកខ្ញុំប្រិយមិត្តខ្លះធ្លាប់ផ្ញើសារមកខ្ញុំដឹងហើយខ្ញុំឆ្លើយមួយម៉ាត់ទេត្រូវខ្លីខ្លីត្រូវវែងវែងគេសួរថាលោកគ្រូគិតតែម៉េចលោកគ្រូគិតតែម៉េចឥឡូវសុខអេសានខ្ញុំថាអីចុះរឿងហ្នឹងមិនមែនចម្លែកទេណាហើយគេញពីមុនសុខអេសានថាសំរិទ្ធិធ្វើបបហាក្រោយមកទៀតមកគេថានៅក្រមកម្មសខាអស់ជើងឈរក្របីព្រៃអាក្រោយមកទៀតមកគេថាក្រមអតីតគណៈបកនៃជាតិខ្មែរនិងគណៈបកសំរិទ្ធិនឹងចូលទៅធ្វើនយោបាយជាមួយនឹងនៅលោកកម្មសខាច្រើនកកហាក្រោយមកទៀតមកគេថានៅលោកប្រធានកម្មសខានឹងត្រូវបានដោះលែងហើយតំណាង118អ្នកនឹងទៅបង្កើតគណៈបកថ្មីមួយចូលរួមប្រគួតនយោបាយហើយក្រោយមកទៀតមកគេថាបើសិនជាសំរងស៊ីខ្លាំងណាលោតចេញប្រកាសបែកជាមួយកម្មសខាមុនទៅអានឹងគេយកកម្មសខាសំស៊ីមកជុលគ្នាដែរយើងអត់ត្រូវការជុលកម្មសខាសំស៊ីត្រូវការជុលគ្នាទេត្រូវការចាប់បែកដាល់ហ៊ុនសែនយើងនិយាយច្បាស់ចេះអ្នកណាដែលចេះអានឹងគឺគណៈបកប្រជាជនទេទោះពាក់មួកសង្គ្រោះជាតិក៏ដោយបងប្អូនគណៈបកប្រជាជនទេដល់ឥឡូវក្រោយមកទៀតថ្មីថ្មីនេះគេមិនថាអូមេឃសវណ្ណរាទៅបង្កើតគណៈបកថ្មីមួយឈ្មោះសង្គ្រោះជាតិនិយមយាយហេមិនថាមកនិយមចុងក្រោយទៀតអត់មានទេដល់ឥឡូវសុខអេសានមកថាទៀតណាកម្មនុវសាកូនស្រីលោកប្រធានកម្មសខាហ្នឹងទៅសុំសិទ្ធិនយោបាយទៅឲ្យតាន់ពេលវេលាតាន់រុះរាន់ណាទ្វាមានកំណត់ដល់បើមិនតាន់រុះរាន់ទេប្រយ័ត្នសម្បត្តិហ៊ុនសែនបាត់ទៅមកបើកមួយថ្ងៃឲ្យគេមិននឹកនិយាយរកផងអត់ចេះខ្មាស់គេសុកសុកគ្មានណាគេនឹកនីទៅអង្គុយនិយាយនឹកនីទៅខ្លួនឯងមែនទេអត់មានពីណានឹកនីអង្គុយនិយាយនឹកនីអាបើកបាត់ហ្នឹងគេភ្លេចបាត់ហើយហ្នឹងនេះប្រិយមិត្តគេអត់ដឹងទាំងហ៊ុនសែនហ្នឹងបើកទ្វារធ្វើច្បាប់ហ្នឹងគេភ្លេចបាត់ហើយថាម៉េចហើយហ៊ុនសែនតើខ្លួនឯងចេះតែដើររំលឹកស្រែកវេវោវេវោចឹងមកនឹងខ្ញុំថាកុំតប៉ែពេកមែនទេគេមិនចាប់អារម្មណ៍ទេធ្វើអីធ្វើទៅអាហ្នឹងឥឡូវមកសុកអេសានថាអញ្ចឹងដល់តែពេលខ្ញុំអានេះខ្ញុំនិយាយបញ្យលនៅក្នុងការផ្សាយផ្ទាល់ទេប៉ុន្តែនៅក្នុងឆាតរបស់ខ្ញុំណាប្រកៅមរតកនឹងហានចាងខ្ញុំប្រាប់ថាតក់ក្រហល់ខ្ញុំឆ្លើយអមាត់មានប្រិយមិត្តណាដែលខ្ញុំឆ្លើយថាចឹងទេសង្ស័យណែហានចាងទេខ្ញុំប្រាប់ថាតក់ក្រហល់មានន័យថាម៉េចប្រិយមិត្តតក់ក្រហល់មួយម៉ាត់នឹងគឺមានន័យថាឆ្លេឆ្លាខិតខំប្រឹងបំបែកឲ្យបានខិតខំទៅនិយាយចេះផងទៅនិយាយចុះផងទៅនិយាយគោផងទៅនិយាយក្បីផងទៅគម្រាមផងទៅសម្លុតផងទៅទិញផងទៅជួលផងទៅបើកផងទៅបិទផងអាគេមិនដើរទៅរំលឹកផងខ្លួនឯងចេះតែមួយថ្ងៃអង្គុយរំលឹកហើយសុខសាន្តណាស់មិនហ្នឹងគេមិនទាំងដែរនឹកឃើញផងអារឿងដាក់ពាក្យហ្នឹងនោះបាទតែសុខសាន្តនេះហ៊ុនសែនតើពីអ្នកហ្នឹងតើដែលចេះតែដាក់ពាក្យអញ្ចឹងបានថ្ងៃនេះប្រិយជំនិតអ្នកជាវីដេអូនេះទៅកាន់ប្រិយមិត្តដតីទៀតទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះបាទតែប៉ុណ្្នឹងថាហើយបើយើងឃើញនៅសុខអេសានហើយនឹងហ៊ុនសែនតក់ក្រហល់ហើយយើងក៏មាត់ឲ្យប្រកាច់នៅនឹងទៅកុំច្របូកច្របល់ឲ្យសោះអញ្ចឹងវាអត់មានអីទេមែនទេយើងនៅស្ងៀមយើងមិនមែនតែមាត់អត់មានតកអីណាតែពួកគាត់តែពីរអ្នកតើដែលចេះតែច្បោកច្បល់ប្រធានបទទី1ប្រិយមិត្តថ្ងៃនេះនៅមាន
អសិស្សវិចិត្រសិល្បៈជាច្រើនរូបដែលនិយមគ្រប់គ្រងវីដេអូសោណារាហើយពួកគាត់សុទ្ធតែបានថតរូបជាមួយសម្ដេចតេជោនៅទិវាវប្បធម៌និងពិសាអាហារនៅកោះពេជ្រពួកគាត់បានផ្ញើទាំងរូបថតរបស់ពួកគាត់ដែលថតជាមួយសម្ដេចតេជោឲ្យខ្ញុំមើលហើយបានឆាតលេងមួយសន្ទុះដោយគាត់ផ្ដល់ព័ត៌មានសំខាន់សំខាន់ដូចតទៅប៉ុន្តែមុននឹងខ្ញុំឈានចូលទៅដល់ដាក់សំណួរសួរថាតើរបបហ៊ុនសែនត្រូវតែរកមុខឃាតករសម្រាប់សិល្បករឬក៏ត្រូវមិនយកពុនសិល្បករពីព្រោះថ្ងៃនេះសារសំខាន់ដែលហ៊ុនសែនអួតភីបស៊ីវ៉នគឺថាបើគាត់នៅកាន់អំណាចគាត់នឹងមិនយកពុនលើសិល្បករទេខ្ញុំស្ដាប់ទៅខ្ញុំក៏អួតបាយអស់ពីស្លាប់ព្រះប៉ុន្តែឥឡូវនេះមុននឹងខ្ញុំឈានចូលទៅដល់ចំណុចនេះប្រិយមិត្តមឿងប៊ុនចុងហេតុអីបានជាមនុស្សជាច្រើនដែលទោះបីជាថតសែលហ្វីថតរូបជាមួយហ៊ុនសែនក៏ពួកគាត់មិនពេញចិត្តហើយពួកគាត់ស្អប់ហ៊ុនសែនណាស់ខ្ញុំលើកនេះខ្ញុំចង់បញ្ជាក់ថានៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នគំថាឡើយអ្នកដែលមិនដែលជួបហ៊ុនសែនបើសំបីតែអ្នកញញឹមចាប់ដៃសំពះថតរូបសែលហ្វីជាមួយហ៊ុនសែនហ្នឹងក៏ត្រូវតែផ្ញើរូបមកឲ្យសោនតារាដើម្បីធ្វើការវិភាគនិងផ្ដល់ជាព័ត៌មានដែរពីព្រោះពួកគាត់ស្រេកឃ្លានបំផុតនៅការផ្លាស់ប្ដូរបាទគាត់ផ្ញើរូបនោះហើយគាត់បានសរសេរថាអញ្ចឹងឆ្លងឆ្លើយជាមួយខ្ញុំមួយសន្ទុះគាត់ថាលោកគ្រូពូកែមែនខ្ញុំថាទេខ្ញុំអត់ប្រកែកទេមែនខ្ញុំមើលឃើញដូចតែបងប្អូនអញ្ចឹងមានពេលខ្លះបងប្អូនមើលឃើញច្រើនជាងខ្ញុំផងគ្រាន់តែថាបងប្អូនរកដឹកពាក្យនិយាយដូចខ្ញុំវាអត់ឃើញដល់តែពេលខ្ញុំនិយាយទៅដូចដែលអ្វីដែលបងប្អូនគិតដូចអ្វីដែលបងប្អូនចង់និយាយបងប្អូនក៏ថាខ្ញុំពូកែតាមពិតខ្ញុំអត់មានពូកែអីជាងគាត់បងប្អូនទេបាទខ្ញុំឆ្លើយតបគាត់អញ្ចឹងហើយខ្ញុំសួរថាហេតុអីបានជាផ្ញើរូបសម្ដេចតេជោមកឲ្យខ្ញុំមើលគាត់ថាដែលខ្ញុំថាលោកគ្រូប្រកែកហ្នឹងគឺមើលសម្ដេចតេជោពេលដែលគាត់ឈរជិតខ្ញុំហ្នឹងចង់ដួលស្បែកគាត់ជ្រីវជ្រួញមុខគាត់ស្លក់ជំហរសំបីតែដៃគាត់ណាសំបីតែដៃគាត់ដែលលើកកាន់ស្អីហ្នឹងដែលមកឲ្យខ្ញុំហ្នឹងអាហ្នឹងក៏រៀងត្រួតត្រៀតដែរលោកគ្រូគឺខ្ញុំមើលទៅគឺសុខភាពគាត់ហ្នឹងមែនទែនហើយមួយទៀតដៃជើងរបស់គាត់ដែលឈរជិតខ្ញុំហ្នឹងឃើញតូចតូចឃើញតូចតូចកកជ្រួញច្រើនផ្នត់មុខបាក់បាទមុខបាក់ហើយស្គមមែនតែនណាហើយគាត់ក៏បានសួរខ្ញុំបន្តថាលោកគ្រូមានបានមើលអាកម្មវិធីផ្សាយផ្ទាល់របស់ពេកសម្ដេចតេជោទេខ្ញុំថាខ្ញុំបានមើលផងណាខ្ញុំអត់បានមើលមែនប៉ុន្តែខ្ញុំមើលរូបថតហ្នឹងខ្ញុំក៏ចូលទៅមើលពេកសម្ដេចខ្ញុំទៅមើលពេកសម្ដេចខ្ញុំ scroll ទៅមើលវីដេអូទៅគឺឃើញមែនប្រិយមិត្តដូចជាគាត់ពាក់អាវពណ៌ស្អីពណ៌ខ្លាញ់ក្តាមឯងថ្ងៃនេះសុំទោសដែលខ្ញុំមើលប្រហែលជា5នាទីអីទេខ្ញុំមើលតែរបៀបដែលគាត់ប្រាប់ខ្ញុំនឹងបាទប្រាប់គាត់ខ្ញុំនឹងគឺឃើញគាត់ទ្រុតទ្រោមមែនបងប្អូនសម្ដេចឥឡូវដូចហ៊ីងគាត់ថាដូចហ៊ីងណាលោកគ្រូធំតែក្បាលពោះទេហើយខ្ញុំក៏ប្រាប់គាត់វិញថាខ្ញុំសង្ស័យតែក្បាលពោះរបស់គាត់នឹងមិនមែនធំទេខ្សែក្រវ៉ាត់ទុកឆ្អឹងទេអញ្ចឹងបានជាគាត់ឈររៀងដូចទីងមោងទ្រុតត្រេតទ្រុតត្រេតចង់ងាកទៅមុខមិនកើតចង់ដើរថយក្រោយមិនកើតគាត់ថាអេលោកគ្រូប្រកែមែននៅស្រុកបរាំងសោះមើលដឹងសម្ដេចហើយលោកគ្រូនិយាយហ្នឹងគឺថាសម្ដេចគឺហ៊ុនបុកសែនស្មៅគម្រាមបុកនឹងបោក
ខ្ញុំថាអើពិតហើយស្ដាប់សូនតារាកើនប្រញ្ញាខ្ញុំឆ្លៀតអួតខ្លួនឯងថាអញ្ចឹងទៅគាត់ក៏នេបង្ហោះរូបសោចមកកតុកតាសោចមកឲ្យខ្ញុំមួយទៅហើយពេលនោះគាត់ក៏បានផ្ដាំថាលោកគ្រូលុបសារនឹងចោលទាំងអស់ដាច់ខាតលុបសារព្រះជាមិត្តខ្ញុំប្រាប់រឿងមួយសុជីវធម៌របស់សូនតារាខ្ញុំសាទោះបីជានឹងប្រមានខ្ញុំបើកផ្ញើសារយ៉ាងណាក៏ដោយខ្ញុំអត់បញ្ចេញសារនឹងទាល់តែសោះហេតុអីបានថាអញ្ចឹងមានអ្នកខ្លះខ្លាចគេអត់ជឿថាឯអានេះនិយាយតែម្នាក់ឯងអត់មានណាផ្ញើមើលផងទៅ short screen អាសាគេហ្នឹងប៉ុន្តែទៅបិទមុខគេមនុស្សចិត្តសាសប្រិយមិត្តទោះបីជាបិទមុខអានេះផ្ញើសារនឹងក៏ដោយប៉ុន្តែបើកាលណាយើងយកអាសាគេផ្ញើទៅទៅផុសគេបាត់ជំនឿលើយើងយ៉ាងហោចក៏ 10% ដែរយ៉ាងហោចក៏ 10% ដែរប្រិយមិត្តបើមិនបាច់ឲ្យជឿខ្ញុំប្រិយមិត្តក្នុងចិត្តណានេះព្រះជីវិតមានការក្រែងរឯងមនុស្សម្នាក់នឹងយ៉ាងហោចក៏ 10% ដែរប៉ុន្តែបើមនុស្សម្នាក់នឹងអត់ចេះផ្ញើសារអីទាំងអស់ណាហើយអ្នកដែលដឹងគឺដឹងគេថាឯងខ្លាចសូនតារានិយាយបោកខ្លាចថាទៅខ្ញុំមិនទៅថាអីបាទតែសំខាន់ការពិតគឺវាការពិតហើយបងប្អូនមើលដូចខ្លួនឯងទៅមូលហេតុដែលព្រះជីវិតណាទោះជាឧត្តមសេនីយ៍ក៏ដោយនៅក្នុងជួរគណៈបកប្រជាជនទោះជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនទោះអ្នកណាក៏ដោយដែលគេតែងតែផ្ញើសារមកប្រាប់សូនតារាអំពីសកម្មភាពផ្សេងផ្សេងរបស់គណៈបកប្រជាជននិងសកម្មភាពផ្សេងផ្សេងរបស់ហ៊ុនសែនណាដោយសារគេទុកចិត្តថាសូនតារានេះអត់ចេះបែកទៅណាទេផ្ញើលុបចោលបាត់ហើយគេថាលោកគ្រូប្រយ័ត្នគេ hack អីខ្ញុំលុបចោលបាត់ហើយបាទខ្ញុំលុបមែនផ្ញើមកខ្ញុំលុបចោលបាត់ខ្ញុំអានខ្ញុំ comment ហ្នឹងឲ្យលុបខ្លាចតែខាងនោះអត់លុបទេមែនទេខ្ញុំប្រាប់ទៅវិញទៅបងប្អូនណាបាទស្រីម៉ៅរ៉ស់និងសុខហេងគឺຕົកចិត្តទៅឥឡូវយើងចំណុចវិភាគមកចំណុចនេះកុំខ្វល់ណា LDP កំសាន្តខ្ញុំគ្រាន់តែចង់បញ្ជាក់ជូនប្រិយមិត្តថាហ៊ុនសែនគ្មានមនុស្សស្រឡាញ់នៅជុំវិញខ្លួនច្រើនទេសូម្បីតែអ្នកថ្វាយបង្គំគាត់ក៏ជាមនុស្សដែលគ្រប់គ្រងវីដេអូសូនតារាដែរអស់ហើយលើកហ្នឹងរឿងថ្ងៃនេះគាត់និយាយភាសាគួរឲ្យចង់ក្អួតមួយជាភាសាប្រជាពិធដ្ឋគីនៀងភាសាប្រជាពិធដ្ឋមានន័យថាជាភាសាបោកប្រាស់គាត់និយាយថាបើគាត់នៅតែកាន់អំណាចមិនយកពុនពីសិល្បករទេបើសិនជាយើងស្ដាប់មកផ្លែទៅវាហាក់បីដូចជាចិត្តសប្បុរសធម៌ប៉ុន្តែព្រៃជំនិតនៅក្នុងប្រទេសជាតិ70បរិសុទ្ធគឺគេធ្វើផ្សេងតែផ្លូវច្បាប់គេធ្វើផ្សេងខ្ញុំចង់ក្អួតដោយសារតែខ្ញុំនឹកឃើញដាក់សំណួរមួយថាតើសិល្បករបច្ចុប្បន្ននេះត្រូវបានជន់ឈ្លីបំផ្លាញដល់កម្រិតណានៅក្នុងប្រទេសកម្ពុជាសិល្បៈត្រូវបានជន់ឈ្លីកំទេចអត់មានលើកកំពស់ឲ្យតម្លៃអ្វីទេបើប្រៀបធៀបជាមួយនឹងសិល្បៈខ្មែរចំនួនដើមព្រៃជំនិតមើលសិល្បៈខ្មែរចំនួនដើមមួយគឺមួយប្រមាញក៏គាត់ថាដែរគាត់ថាម្ចាស់ស្លាប់មុនបាត់ចម្រៀងឬក៏ខ្សែភាពយន្តខ្មែរចំនួនដើមសុទ្ធតែជាមរតកវប្បធម៌ឥឡូវនេះមែនទេសំបីតែចេញមកអត់មានការទទួលស្គាល់មិនត្រឹមតែគ្មានការទទួលស្គាល់ទេរដ្ឋាភិបាលថែមទាំងបំភ្លេចបំផ្លាញទៅទៀតតើរដ្ឋាភិបាលបំភ្លេចបំផ្លាញវប្បធម៌សិល្បៈនៅក្នុងប្រទេសកម្ពុជាយ៉ាងដូចម្ដេច
ឥឡូវយើងដាក់សំណួរថាចេះណារកឃាតករដែលសម្លាប់ពិសិដ្ឋពីលិកាឲ្យឃើញសិនទេព្រោះពិសិដ្ឋពីលិកាគាត់ជាតារាភាពយន្តរកឃាតករដែលសម្លាប់ពៅបញ្ញាពេជ្រឲ្យឃើញសិនទៅរកឃាតករដែលបាញ់ទូចសនិចឲ្យឃើញសិនទៅរកមនុស្សជន់ដៃដល់ដែលជះទឹកអាស៊ីតលើតាតម៉ារីណាដែលបច្ចុប្បន្ននៅអាមេរិកណាខូចមុខអស់មួយជីវិតណាឲ្យឃើញសិនទៅរកឃាតកររកមេដៃដល់ដែលនៅពីក្រោយខ្នងឃាតកករនឹងការជះទឹកអាស៊ីតលើសិល្បករនឹងការយកសិល្បករធ្វើអាជីវកម្មឲ្យបានគ្រប់គ្រាន់សិនទៅសឹមនិយាយពីនងវាអយុត្តិធម៌ណាស់ព្រះជាម្ចាស់ស្លាប់ដោយអយុត្តិធម៌ណាស់ប៉ុន្តែហេតុអីបានជាហ៊ុនសែននៅតែធ្វើយ៉ាងដូច្នោះប្រជាភិថុអានឹងចំណុចទី1នេះដែលខ្ញុំចង់បញ្ជាក់ជូនព្រះជាម្ចាស់ចំណុចទី2ឈប់បំផ្លាញសិល្បៈតាមរយៈយកពួកគេឲ្យទៅភ្ជាប់ជាមួយនឹងនយោបាយសិល្បៈបច្ចុប្បន្ននេះណាមានអ្នកខ្លះវាទៅដោយឆន្ទៈវាមានអ្នកខ្លះអាចនឹងទៅដោយការបង្ខិតបង្ខំអ្នកដែលទៅដោយឆន្ទៈឲ្យគេទៅចុះប៉ុន្តែអ្នកដែលទៅដោយការបង្ខិតបង្ខំអូសទាញឲ្យពួកគេទៅប្រឡាក់ជាមួយនឹងគណៈបកប្រជាជនគឺជាការសម្លាប់ជីវិតរបស់សិល្បៈទៅវិញទេប្រិយមិត្តខ្ញុំនិយាយនេះគឺជាការពិតខ្ញុំអត់មានរវើរវាយស្រមៅស្រមៃមកនិយាយតាល់តែសោះចំពោះបញ្ហានេះប្រិយមិត្តបាទហេតុអីឥឡូវយើងមើលហ៊ុនសែនចង្រៃណាស់បើសិល្បករណាទៅប៉ះហ៊ុនសែនអ្នកនឹងស្អុយប៉ះថ្ងៃណាស្អុយថ្ងៃហ្នឹងឥឡូវខ្ញុំរាប់សិល្បករខ្មែរយើងណាឲ្យបានត្រឹមតែ3រូបទៅចុះពីដើមឡើងមានករណីពេជ្រឥឡូវស្អុយណាស្អុយបន្ទាប់មកទៀតមានសពូនឥឡូវស្អុយប្រើការលេខកើតចេញពីសពូនមកមានពីណាមានអេងរទ្ធីអញ្ចឹងទៅស្អុយចេញពីអេងរទ្ធីមកគឺមានមេងកពិចិន្តាមេងកពិចិន្តាកំពុងតែមានប្រជាប្រិយភាពពេញនិយមណាពីមុនហ្នឹងមុនពេលដែលគាត់ថ្វាយបង្គំមុនពេលដែលហ៊ុនសែនហៅមេងកពិចិន្តាហ្នឹងហៅថាពុកហៅថាម៉ែហៅថាកូនហ្នឹងណាមេងកពិចិន្តាដើរពេញអាមេរិកដើរពេញអឺរ៉ុបមកស្រុកបារាំងទៅស្រុកស្វីសទៅណាក៏គេគ្រប់គ្រងដែរប៉ុន្តែឥឡូវគឺអេវ៉ាន់មានន័យថាចប់ហ្មងមកពុនមិនត្រឹមតែគេគ្រប់គ្រងទេបើដើរកាត់ផ្សារខ្មែរឃើញមុខណាកុំឲ្យតែគេនឹងចង្អុលមុខពេបមាត់ដាក់ទៅគេខ្ពើមផងគេខ្ពើមគេនាំគ្នាខ្ពើមផងហើយទៅកូរ៉េនឹងក៏លុបចោលកម្មវិធីដែរណែនេះទៅអត់បានទៅទៀតឥឡូវខ្ញុំគ្រាន់តែលើកប៉ុណ្្នឹងឧទាហរណ៍ប៉ុណ្្នឹងវាគ្រប់គ្រាន់ហើយសំបីតែខេមសំបីតែខេមដែលគ្រាន់តែទៅប្រឡូកជាមួយហ៊ុនសែនបន្តិចអាចបាត់ទីផ្សារអាចបាត់ទីផ្សារនៅអឺរ៉ុបអាចបាត់ទីផ្សារនៅអាមេរិកមិនមែនមានន័យថាខេមមិនអាចមកផ្សារទីផ្សារនៅអឺរ៉ុបមិនអាចមកទីផ្សារនៅអាមេរិកបានទេប៉ុន្តែវាអាចចំនួនថយឧទាហរណ៍ថាពីមុនមានអ្នកទៅមើលនៅ50តុកអីចឹងទៅបាទ500អ្នកមានអ្នកមើល50តុក500អ្នកឥឡូវវាអាចដែរនៅសល់100តុកអីចឹងទៅបាទវាអាចទៅអានឹងដោយសារក៏អព្រឹត្តិកម្មជាមួយនៅលេង Facebook ផងដោយសារតែពេលដែលហ៊ុនសែនសរសើរហ៊ុនសែននេះទៅគាត់គ្រាន់តែញញឹមពីព្រោះគាត់ដែលខ្ញុំមើលទៅខ្ញុំមិនដឹងថាយ៉ាងណាដែរប៉ុន្តែសិល្បៈជាទូទៅណាអានឹងគឺជាការចូលរួមចំណែកបំផ្លាញសិល្បៈគាត់គ្រាន់តែញញឹមផងគាត់អត់មានប្រតិកម្មអត់មានអីទាំងអស់
ជាមួយនឹងអ្នកលេង Facebook បើហាក់សិនជាខេមគាត់ប្រតិកម្មតតាំងជោតាមពាក្យបញ្ចោចបញ្ចើសរសើររបស់ហ៊ុនសែនណាបានហ៊ុនសែនហៅឈ្មោះបានហ៊ុនសែនសរសើរបានហ៊ុនសែនហៅក្មួយបានហ៊ុនសែនហៅកូនហើយមកជោមកជេរបចោអ្នកក្រៅស្រុកមកជេរបចោអ្នកគាំទ្រណាខេមដូចតែមេកែពេញចន្ទាអញ្ចឹងណ៎ណ៎អានឹងចំណុចមួយឥឡូវនេះជៀនចូលដល់ចំណុចណាមានការផ្អើលគ្នារឿងព្រៀបសវត្ថិទៀតទៅនៅប្រទេសអាមេរិកហ្នឹងដោយសារតែធ្លាប់ថតរូបជាមួយអ្នកនេះធ្លាប់ថតរូបជាមួយអ្នកនោះចឹងទៅប៉ុន្តែទោះយ៉ាងណាក៏ដោយព្រៃជំនិតមែនទេយើងបែងចែកឲ្យដាច់ច្បាស់រវាងសិល្បករដែលចូលគណៈបកប្រជាជនដោយឆន្ទៈនិងអ្នកដែលចូលដើម្បីរស់ចូលដើម្បីរស់អញ្ចឹងយើងក៏មានការរើសអើងគ្នាយើងចេះវិញ្ញាណត្រឹមត្រូវកុំអោយតែនារាថតរូបជាមួយហ៊ុនសែនសិតតែគណៈបកប្រជាជនឥឡូវយើងសួរមើលបើសិនជានរណាដែលថតរូបជាមួយហ៊ុនសែនជាមួយហ៊ុនម៉ាណែតសិតតែគណៈបកប្រជាជនហើយចុះថ្ងៃនេះអ្នកថតរូបជាមួយហ៊ុនសែននេះផ្ញើរូបមកឲ្យសូនតារាមើលហ៊ុនសែនស្គមស្គាំងស្លេកស្លាំងនោះអានឹងគណៈបកប្រជាជនហ្នឹងយើងទៅចោទពីថាម៉េចយើងទៅចោទពីថាម៉េចឥឡូវហ្នឹងណាអានឹងចំណុចទី2ហ្នឹងព្រៃជំនិតបើសិល្បករហ្នឹងគ្រាន់តែថតរូបជាមួយហ៊ុនសែនមិនបានប្រតិកម្មដោយករណីពេចមិនបានប្រតិកម្មវៃបោកនេះហួងហែងខែងរែងដោយសពូនមិនបានធ្វើរឿងចងេងចងាំងខែងរែងដោយបេកពេជ្ជដាទេណាបើគ្រាន់តែធ្វើដោយខេមឬបើគ្រាន់តែធ្វើដោយព្រៀបសវត្ថអីខ្ញុំថាដូចជាមិនច្រើនណាមនុស្សច្រើនណានៅក្នុងគណៈបកប្រជាជនណាបើអត់ដូចចនច័ន្ទលក្ខណាដូចប្តីចនច័ន្ទលក្ខណាអីទេអានឹងយើងមិនបាច់ទៅយកចិត្តទុកដាក់ឲ្យខ្លាំងពេកទេយើងត្រូវដឹងថានៅក្នុងប្រទេសកម្ពុជាវាត្រូវការរស់មនុស្សមិនអាចមកធ្វើឫសភ័ណ្ឌឡារីបានទេសភ័ណ្ឌឡារីធ្វើនឹងទៅរត់ចោលស្រុកអញ្ចឹងហើយគេសិតមានប្រពន្ធព្រៀបសវត្ថគាត់មានប្រពន្ធគាត់មានកូនគាត់មិនអាចរត់ចោលស្រុកដូចសភ័ណ្ឌឡារីមិនកើតមែនទេអានឹងទៅវាអត់បានទេអញ្ចឹងមានប្រិយមិត្តណាខ្ញុំគ្រាន់តែផ្ដាំផ្ញើសារនឹងទៅគណៈបកប្រជាជនទៅថាមិនបាច់ទៅនិយាយភាសាប្រជាពិធទេគ្រាន់តែកុំបំផ្លាញសិល្បករតាមរយៈពីចំណុចទី1ស្វែងរកឃាតករដែលសម្លាប់សិល្បករពិសិដ្ឋពីលីកាទូចសនិចពើបញ្ញាពេជ្រអ្នកជះទឹកអាស៊ីតលឺតាតម៉ារីណានឹងឃើញសិនទៅយកបកដំទាទោះមកអានឹងវិយុត្តិធម៌ទី2ឈប់យកសិល្បករនឹងទៅបំផ្លិចបំផ្លាញតាមរយៈអូសទាញពួកគេឲ្យចូលទៅក្នុងនយោបាយពីព្រោះបើអ្នកស្ម័គ្រចិត្តដូចមេកពេជ្ជដាហ្នឹងទៅប៉ុន្តែបើគ្នាខ្លះគ្នាពិបាកដែរណាពីព្រោះពាក្យសិល្បៈមួយម៉ាត់មានន័យថាអព្យាក្រឹតបងប្អូនហេតុនេះបានថាចឹងឥឡូវយើងមើលអ្នកស្ដាប់បទចម្រៀងមិនចាំបាច់រើសគណៈបកឯណាមែនទេអ្នកស្ដាប់បទចម្រៀងពាក់អាវម្ដាយឃើញដោះចម្រៀងដែលព្រៀបសវត្ថច្រៀងចម្រៀងដែលខេមច្រៀងចម្រៀងដែលមេកពេជ្ជដាច្រៀងមិនច្រៀងឲ្យគណៈបកប្រជាជនស្ដាប់ឯណាគឺច្រៀងឲ្យមហាជនហើយអ្នកទៅគាំទ្រភ្លុកទឹកភ្លុកដីឧទាហរណ៍ធ្វើនៅស្តាតអូឡ িম্প ិកហ្នឹងមិនបានដឹងថាអ្នកគាំទ្រទាំងអស់ហ្នឹងសុទ្ធតែជាគណៈបកប្រជាជនមិននេះប្រកឡាវាមិនមែនទេនៅរាហៀងនេះអញ្ចឹងបើសិនជាអ្នកនេះធ្វើនយោបាយនៅក្នុងសិល្បៈហើយវាបោកទៅលើមហាជនអានេះគឺវាស្លាប់ស្លាប់ចេតរយតែម្ដងបើមិនជឿខ្ញុំទេធ្វើទៅមែនទេបើមិនជឿសូនតារាសាកទៅខ្ញុំមិនមែនថាយទេណាមិនបញ្យុះអីទេអានឹងខ្ញុំផ្ដាំទៅចំណុចប្រជាពលរដ្ឋចំណុចទី3រឿងពុនប្រជាពលរដ្ឋហេតុអីបានជាប្រជាជនខ្មែរយើងខ្លាចពុនហេតុអីបានប្រជាជនខ្មែរយើងខ្លាចពុនចម្លើយដោយសារពុននោះវាអត់ចូលទៅក្នុងហៅប៉ៅជាតិវាចូលទៅក្នុងហៅប៉ៅជនពុករលួយមន្ត្រីរបស់គណៈបកប្រជាជន
ដោយសារតែពុននោះហ៊ុនសែនធ្វើសមិទ្ធផលផ្សេងផ្សេងវាមិនមែនជារបស់ប្រជាជនវាជារបស់ហ៊ុនសែនប្រជាមិត្តដឹងជប៉ុននិងអូស្ត្រាលីក៏ដោយនិងអាមេរិកក៏ដោយនិងកាណាដាក៏ដោយប្រទេសណាក៏ដោយប្រជាមិត្តបើកាណាជំនួយរដ្ឋាភិបាលដឹងគេដាក់ថាម៉េចឯងប្រជាមិត្តទៅមើលមើលឧទាហរណ៍ថាបើជប៉ុនគេធ្វើអីមួយនេះគេដាក់ជំនួយប្រជាជនជប៉ុនជំនួយប្រជាជនអូស្ត្រាលីជំនួយប្រជាជនកាណាដាជំនួយប្រជាជនអាមេរិកគេមិនដែលដាក់គេមិនដែលដាក់ថាជំនួយដូណាល់ត្រាំគេមិនដែលដាក់ថានៅជប៉ុនជំនួយអាបេអត់ទេណាគេមិនដែលទៅដាក់ថាជំនួយនៅអូស្ត្រាលីអីចឹងទៅគេអត់ទេគេដាក់ថាជំនួយប្រជាជនជប៉ុនហេតុអីពីព្រោះប្រជាជនជប៉ុនធ្វើការបង់ពន្ធហើយរដ្ឋាភិបាលស៊ីប្រាក់ខែប្រជាជនទេអានេះបើប្រិយមិត្តយល់ច្បាស់អាកន្លែងហ្នឹងគឺមើលទៅឃើញហ៊ុនសែនហ្នឹងគឺដើរស្រាតខោទាំងស្រុងអ្វីដែលហ៊ុនសែនថាសមិទ្ធផលធ្វើផ្លូវធ្វើប្រគុណនេះបោកបោកកំពូលបោកម៉ែអើបោកបោកជាគ្នាហ្មងបើបងប្អូនស្ដាប់សូនតារាកន្លែងនេះហើយមើលទៅទស្សនវិជ្ជាជាក់ស្ដែងប្រិយមិត្តអើមែនមែនលោកគ្រូនិយាយត្រូវខ្ញុំឃើញនៅសាលាគេថាជំនួយឃើញដាក់ជាប់បិទឡានហ្នឹងជំនួយប្រជាជនជប៉ុនម៉ែគេមិនដាច់និយាយថាជំនួយអាបេផងមែនទេជំនួយប្រជាជនអាមេរិកកាំងមែនទេអានឹងគឺវាអញ្ចឹងឯងអញ្ចឹងមួយទៀតអានឹងដែលជាចំណុចដែលប្រជាជនកម្ពុជាខ្លាចពុនប៉ុន្តែខ្ញុំក៏សួរទៅវិញតើប្រជាជនកម្ពុជាមានអីត្រូវខ្លាចពុនបើសិនជាពុននឹងប្រើប្រាស់ឲ្យបានត្រឹមត្រូវពីព្រោះបច្ចុប្បន្នយើងបង់ពុនដែរតើទោះបីជាយើងអត់បានបង់ពុនផ្ទាល់ក៏យើងបង់ពុនតាមរយៈទិញឡានបង់ពុនតាមរយៈទិញម៉ូតូអានឹងធ្ងន់ផងមែនទេឡាននៅស្រុកអាមេរិកកាំងអាឡាន1 2500ដុល្លារហ្នឹងទៅដល់ស្រុកខ្មែរឡើងឡាន 10,000 ដុល្លារវាបង់ពន្ធថ្លៃអញ្ចឹងមានន័យថាតាមពិតនៅអាមេរិកវាយកពន្ធច្រើនពីនេះពីនោះពីនេះពន្ធប្រាក់ខែពន្ធដីពន្ធអីផ្សេងមែនប៉ុន្តែវាយកឃើញភ្នែកយើងមើលទៅវាអត់ច្រើនដូចអាយកពន្ធដូចទៅពន្ធឡានយើងមើលនៅក្នុងសាំងយើងមើលនៅក្នុងម៉ូតូ1,000យកពន្ធ1,000វាឡើង2,000ថ្លៃដឹកជញ្ជូនលក់មក2,000ជាងអញ្ចឹងប្រិយមិត្តអានឹងរឿងមួយទៀតរឿងសិល្បៈកោឥឡូវខ្ញុំសួរថាតើយកប្រងយកពុនសិល្បៈករនឹងនិយាយឲ្យតែបាននិយាយយកពុនដោយវិធីម៉េចយកពុនតាមផលិតកម្មឬក៏យកពុនតាមប្រាក់ខែវាយកពុនពីសិល្បៈករវាទាល់តែសិល្បៈករសិល្បៈការនីចេញពីវិចិត្រសិល្បៈនឹងវាសុទ្ធតែមានប្រាក់ខែវាសុទ្ធតែមានការងារធ្វើហើយការងារនឹងវាឈានចូលទៅដល់កម្មប្រាក់ដែលត្រូវកាត់ពុនចុះបើសិល្បៈករយើងណាខ្ញុំប្រាប់មើលសួរណាដែលមានការងារធ្វើក្រៅតែពីតាមរដូវគេជួលទៅច្រៀងឯកជននឹងគេជួលទៅច្រៀងរោងការហ្នឹងបើអ្នកមានជំនាញខាងភ្លេងខ្មែរទៅល្បីទៅបានទៅកាត់សក់ទៅអ្នកចេះលេងភ្លេងចេះលេងតាខេចេះលេងត្រយទៅលេងត្រពេលពិធីមង្គលការទៅអ្នកចេះលេងហ្គីតាទៅបានទៅខនសឺតឯខ្លះអត់បាច់ចេញពីសាលាផងហើយបើតារាភាពយន្តសម្ដែងមានពីណាមានប្រាក់ខែមានតួខ្លះតួម្ដៅងាប់ហ្នឹងតួខ្លះអត់ទាំងបានលុយផងហើយបានយកពុនពីគ្នារឿងអីតួម្ដៅងាប់ហ៎ចូលចឹងទៅឆ្វឹងឆឹងងាប់ងើបចូលទៅងាប់បាត់ចូលនៅវគ្គគេមានអាគ្នាច្រើនចឹងទៅបាទហើយទៅយកពុនពីស្អីណាអ្នកបដាល់ខ្មែរទៅថតកុនបដាល់លេងទទួលបានជោគជ័យនាំនេះទៅថតកុនជីសេះម្ដងស្អីគេនេះភ្លេចឈ្មោះហើយទៅយកពុនពីគ្នាមិនណានេះមានមែនទេប្រិយមិត្តនេះខ្ញុំអត់និយាយលេងទេមានសិល្បៈកខ្លះហ្នឹងគឺគេហៅថាគ្នាចង់ថតតាគ្នាចង់ថតបានដល់តួម្ដៅងាប់ហ្នឹងទៅឈរគ្នាមកវងខំអោតក្បាលដាក់កាមេរ៉ាហ្នឹងទៅគ្មានតដែលចាប់កាមេរ៉ាឆំផងអញ្ចឹងកន្លែងនេះប្រិយមិត្តណែបើសិល្បករមានអាជីពពិតប្រកបមែន
ហើយយើងបំពុនទៅពុននឹងវាចូលទៅដល់ផ្លូវចូលទៅដល់មន្ទីរពេទ្យចូលទៅដល់មន្ទីរថែរក្សាសុខភាពកូនចៅរបស់យើងចូលទៅដល់សាលារៀនចូលទៅដល់វិស័យអប់រំចូលទៅដល់ប្រតិវត្តពេលដែលសិល្បករនឹងចាស់ទៅច្រៀងលែងកើតសិល្បករចាស់ទៅច្រៀងលែងកើតមានប្រាក់ចូលនិវត្តអានឹងមានអីខ្លាចបងពុនបងពុនឥឡូវខ្ញុំសួរប្រទេសណាប្រទេសមហាអំណាចសិតបងពុនតើប្រទេសអាមេរិកប្រទេសអឺរ៉ុបប្រទេសបារាំងប្រទេសស្វីសប្រទេសដែលមហាសង្កពូសិតតែប្រទេសបងពុនតើមានប្រទេសខ្មែរដែរដែលហ៊ុនសែនបោកក្អត់បងពុនអត់បងពុនតែក្រជាងគេយើងខ្លាចអីបងពុនបើសិនជាពុននោះយកប្រើត្រឹមត្រូវឲ្យប្រទេសជាអ្នកមានព្រៃជីវិតណាបើសិនជាសិល្បករហ្នឹងមានចំណូលខ្ពស់ឲ្យគាត់បងពុនខ្ពស់ឧទាហរណ៍បើចំណូលខ្ពស់បងពុនខ្ពស់ហើយការចូលនិវត្តរបស់គាត់អាចក៏ខ្ពស់ដែរម៉ែការចូលនិវត្តរបស់គាត់ទៅតាមកម្មប្រាក់ដែរឧទាហរណ៍ថាចំណូលព្រៀបសវត្តឬក៏ចំណូលអីចឹងបើគាត់ទៅរាប់ម៉ឺនដុល្លារអញ្ចឹងប្រាក់ពីដែលគាត់អាយុ60ឆ្នាំទៅគាត់ច្រៀងមិនខ្លាចគាត់ច្រៀងវាលែងកើតហើយមានពីណាគេមើលទៀតវាហួសសម័យហួសសម័យប្រាក់ចូលនិវត្តគាត់អាច2000ដុល្លារឯដែរទៅគាត់បង់ពន្ធច្រើន2000ដុល្លារអានឹងឧទាហរណ៍ថាអញ្ចឹងក្នុងគាត់មានអាជីវកម្មផ្សេងទៀតមានប្រាក់ចូលនិវត្តផ្សេងទៀតពេលដែលគាត់ឈឺមិនបាច់លើកដៃសាពះឯណាអញ្ចឹងបានតែខ្ញុំប្រាប់ថាសិល្បករនឹងឃើញតែចុះកសែតឃើញតែចុះទស្សនាវដ័យរឿងដុល្លារនេះនឹងដូរផ្ទះខ្ញុំថាអីទេកុំតែឈឺទៅលើកដៃសាពះទៅបានហើយណាគ្រាន់តែឃើញឡានឃើញអីអញ្ចឹងអូសំបើមកម្នាក់បាទទូចេញអាកាបូបសំបីអាយូយូទៅអាព័ត៌មានអត់អីចុះសំបីតែកាបូបសិល្បករយូនឹងក៏អ្នកនេះដើរចេញថតថតក្រាច់ក្រាច់អស្ចារណាស់កាបូបសូនតារាតម្លៃ 15,000 ដុល្លារនិយាយចឹងណាស្រាប់តែខែក្រោយឮធ្លាក់ខ្លួនឈឺសូនតារានោះទៅដេកដឹកទៅថៃឬលើកដៃសាពះលើកដៃសាពះទៅឃើញសមាគមសិល្បៈទៅអង្គុយក្បែរក្រែអ្នកជំងឺទៅថតវីដេអូអំពីវីដេអូរស់បរោះទៅបោកទេធ្វើកិច្ចការប្រជាពិធណានេះចឹងសរុបសេចក្តីមកគឺវាមាន4ចំណុចទី1មែនទេរកធាតតកដែលសម្លាប់សិល្បករនៅបានសិនទៅបាទយុត្តិធម៌ទី2កុំយកសិល្បករទៅប្រឡូកប្រឡាក់ជាមួយនយោបាយនាំឲ្យគ្នានឹងបាត់បង់ប្រជាប្រិយភាពរកស៊ីលែងបានព្រោះហ៊ុនសែនមិនចិញ្ចឹមរហូតទេទី3យើងមិនខ្លាចបង់ពន្ធទេបើសិនជាពន្ធនោះយកទៅប្រើប្រាស់ត្រឹមត្រូវមិនមែនជាអំណោយរបស់ហ៊ុនសែនហើយបងវាយទៅជាប្រាក់ចូលនិវត្តទៅវិញទី4រឿងរកទីផ្សារសម្រាប់សិល្បៈនេះតាមរយៈការដែលមិនឲ្យតម្លៃស្នាដៃបច្ចុប្បន្នហ្នឹងខ្មែរយើងនិពន្ធមានណាឲ្យស្នាដៃនិពន្ធបទចម្រៀងមួយនិពន្ធរឿងមួយស្នាដៃមួយហ្នឹងកូពីយកទៅចម្លងគ្នាអាអ្នកនិពន្ធអត់មានអាអ្នកថតនេះណោះមានអាអ្នកដាក់ចូល YouTube ងប់អញ្ចឹងវាអត់លើកទឹកចិត្តប្រាជ្ញាអត់លើកទឹកចិត្តគំនិតប្រាជ្ញាស្នាដៃទេវាទៅជាអ្នកខំផលិតនឹងវាអត់វាទៅជាអ្នកដោនឡូតចូល YouTube នឹងខ្លាយចូលទៅជាអ្នកមានរបាត់ទៅអញ្ចឹងចំណុចនេះដែលខ្ញុំថាវាមិនមែនជាវិធីទេគឺជាប្រជាពិធតតែប៉ុណ្ណោះយើងឈានចូលទៅដល់ប្រធានបទទី2ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់បាទសូមទូរប្រិយមិត្តដាច់អ៊ីនធឺណិតសង្ស័យតែឈប់ខ្ញុំមើលទូរស័ព្ទខ្ញុំមួយទៀតក្រោយលោកខ្ញុំភ្លេចបិទបាទបិទទៅវាខ្សោយអ៊ីនធឺណិតសុំទោសបាទបាទអត់អីទេបាទសុំបិទទូរស័ព្ទអឹមបាទច័ន្ទឈុនពេជ្រសុបិនបាទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សន្តារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះ
ប្រធានបទទី2ដែលខ្ញុំឲ្យប្រិយមិត្តស្រីលីណាស៊ីលូឌូគេថាមានរបាយការណ៍ចចាមអារាមខ្ញុំថារបាយការណ៍ចចាមអារាមចុះថាប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់លេខ1ផ្នែកសុខភាពឥឡូវខ្ញុំសួរបងប្អូនសិនមុននឹងខ្ញុំបង្ហាញភ័ស្តុតាងមាន4ចំណុចខ្ញុំនិយាយទៅដូចបើកថ្ងៃឲ្យពេលយប់ងឹតប៉ុន្តែឥឡូវខ្ញុំសួរបងប្អូនតើបងប្អូនជឿឬមិនជឿអ្ហាជឿឬមិនជឿពីប្រទេសកម្ពុជាស្អីក៏លេខ1ដែរបងប្អូនដល់យូរយូរទៅស្អីក៏លេខ1អាសេដ្ឋកិច្ចក៏លេខ1សេដ្ឋកិច្ចនិយាយពីខ្លាសិង្ហបុរីគេមិនទៅថាគេខ្លាផងកូរ៉េខាងត្បូងគេមិនទៅថាគេខ្លាផងមែនទេហើយថាអេស្អីក៏លេខ1លេខ1អាទាំងអស់ជឿឬមិនជឿមកតែខ្ញុំមានហេតុផល4យ៉ាងពេលដែលខ្ញុំទាសេងជឿឬមិនជឿសុហៈបាទច្បាស់ល្អលោកគ្រូបាទអមនិចខ្មែរឆៃសុវណ្ណបាទអមស្រីនាងពីព្រោះអឺលីណាក៏ថាមិនជឿបាទសុស៊ីនីបោកអាសាមេតក៏ថាមិនជឿណែមានប្រិយមិត្តណាទៀតបាទអឺសំហុងបាទអឺសំហុងស្រីណែគេសួរសំនួរណែទៅសេណាវិញម៉េះស្រីម៉ៅរ៉ូសមិនជឿគីនាងមិនជឿអឺយ៉នយ៉ាន់អឺយ៉មយ៉ាន់បាទមិនជឿម្ចាស់បងផឹកស្រាអេផឹកស្រាលេខ1ដែរបាទផឹកហ្នឹងមិនចង់សែនគេថាងប់ហើយនៅបរាំងផឹកស្រាមិនទិញមកកំប៉ុងនេះហ្នឹងនៅសុកខ្មែរលីសិត3កេះឯណោះម្នាក់ឯងសំហេតផលគីមហៀតបាទណតសរឿនអត់ជឿបាទហាន់យ៉ាងប្រុសឡាប្រុសឡាគេនិយាយណាស់កម៉ៅទៅសេវែងពេកជាប់នេះហើយដល់ពេជ្រសុបិនអត់ជឿផាត់ជាយបណ្ដូលចិត្តមិនជឿលឹមហុងជឿអូលឹមហុងជឿបាទឥឡូវព្រីជាមិត្តខ្ញុំប្រាប់កតាមួយម៉េចខ្ញុំឯកភាពខ្ញុំជឿខ្ញុំជឿបើតែខ្ញុំប្រាប់ព្រីជាមិត្តអានេះគីនាងខែបានខ្ញុំជឿណាហេតុអីចម្លើយតន្តន័យនិយាយថាប្រទេសកម្ពុជាមានសុខភាពល្អជាងគេបំផុតនៅក្នុងពិភពលោកខ្ញុំជឿពីព្រោះវាអត់មានមនុស្សទៅពេទ្យបើកណាវាអត់មានមនុស្សទៅពេទ្យវាអត់មានតន្តន័យឥឡូវខ្ញុំនិយាយអំពីតួលេខតិចទៀតខ្ញុំនិយាយអំពីភាពជាក់ស្ដែងប្រិយមិត្តនៅក្នុងប្រទេសកម្ពុជាប្រជាជនអាចនិយាយថា 90% អត់មានលុយអត់ហ៊ានទៅពេទ្យមានតែអ្នកដែលមានជីវភាពទូទា10ទៅ20%តែប៉ុណ្ណោះមានលុយទៅពេទ្យហើយក្នុងចំណោមប្រជាជន10ទៅ20%ដែលមានលុយទៅពេទ្យនោះប្រហែលជាពាក់កណ្ដាលជាងពាក់កណ្ដាលថា 15% ទៅពេទ្យបរទេសដូចជាពេទ្យថៃនិងពេទ្យយួនអញ្ចឹងវានៅសល់តែ 5% ទេទៅពេទ្យបើយើងយកអត្តន្ន័យហ្នឹងមកថាមានន័យថាបើយោងតាមតន្ន័យរបស់
នេះមនុស្សដែលទៅពេទ្យទៅពិនិត្យសុខភាពទៅឲ្យពេទ្យព្យាបាលនៅក្នុងប្រទេសកម្ពុជាក្នុងចំណោម5ក្នុងចំណោម 100% ណាវាមានតែ 5% ទេទៅពេទ្យប៉ុន្តែបើអា 80% ទៀតវាងប់ដេកសែនអ្នកតាដេកផឹកថ្នាំម្នាក់ដេករកគ្រូស្ដោះដេករកគ្រូផ្លុំបើមិនជឿឲ្យក្រុមគ្រូពេទ្យហ៊ុនម៉ាណែតគ្រាន់តែចុះទៅមកភូមិតែគេអរគេផ្សាយបន្តផ្ទាល់ឃើញប្រជាជនគេថាអូប្រជាជនមានការគ្រប់គ្រងគ្រូពេទ្យស្ម័គ្រចិត្តសម្បត្តិជួណានេះមកច្រើនណាអានឹងមានអីអរបច្ចៈថាម្នាក់ជំងឺវាមានច្រើនមកភូមិមាន100គ្រូសាគ្រាន់តែគ្រូពេទ្យស្ម័គ្រចិត្តសម្បត្តិជួអីទៅដល់មកភូមិ100គ្រូសាថាមកឲ្យតាំង100គ្រូសាមានមនុស្សឈឺទាំងអស់មូលហេតុដែលតនន័យវាថាអញ្ចឹងពីព្រោះប្រជាជនកម្ពុជាវាអត់ទៅពេទ្យអត់ហ៊ានទៅពេទ្យអត់មានលុយទៅពេទ្យសុខចិត្តលៀបថ្នាំប៉ារ៉ាតាមផ្សារសុខចិត្តទៅទិញថ្នាំតាមហ្វាវ៉ាស៊ីដល់ចឹងមានតិនន័យពីណាមកហើយបើនៅប្រទេសអឺរ៉ុបនេះខ្ញុំនិយាយលេងប្រិយមិត្តឲ្យងាយយល់បន្តិចបើនៅប្រទេសបារាំងណាដូចមានប្រជាជន50លានអ្នកប្រជាជន40លាន49លានអ្នកទៅពេទ្យអាមួយលានអ្នកសល់មួយលានអ្នកអត់ទៅពេទ្យគេដេញទៅពេទ្យទៀតគ្មាននរណាម្នាក់ដែលអត់ទៅពេទ្យគេទៅពិនិត្យជាប្រចាំជាច្បាប់របស់គេហ្មងណែពេទ្យត្រូវហៅហ្មងគេផ្ញើអ៊ីមែលនៅសហរដ្ឋអាមេរិកដែរគឺមនុស្សត្រូវទៅពិនិត្យសុខភាពនៅស្រុកថៃនៅស្រុកសិង្ហបុរីគេថាសិង្ហបុរីមានមនុស្ស5លានអ្នកមនុស្ស5លានអ្នកគេទៅពិនិត្យសុខភាពអញ្ចឹង5លានអ្នកពិនិត្យសុខភាពទៅវាឃើញអាចថាមនុស្សណាដែលជាទាំងអស់វាមាន3លានអ្នកសុខភាពល្អ2លានអ្នកទៅសុខភាពមិនសូវល្អដល់ទៅប្រទេសកម្ពុជាមនុស្សអត់លុយទៅពេទ្យអត់មានណាទៅពិនិត្យសុខភាពលើបងប្អូនទៅមើលអ្នកស្រុកស្រែស្រុកចំការមកគាត់ឲ្យលឺពេទ្យខ្លាចហ្នឹងទិញតែថ្នាំប៉ារ៉ាលេបទៅអាយុ50មហារីកងាប់បាត់លេបទៅអាយុ50ហើយដល់តែទិន្នន័យអ្នកទៅពេទ្យតែ 5% អាហ្នឹងត្រូវហើយស្គួតសត្វប៉ុន្តែឥឡូវខ្ញុំនិយាយអំពីបែបវិទ្យាសាស្ត្រវិញប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបែបវិទ្យាសាស្ត្រប្រិយមិត្តមែនទេឥឡូវយើងមើល3ចំណុចដើម្បីនិយាយថាប្រទេសមួយប្រជាជនមានស្តង់ដារសុខភាពខ្ពស់ទៅលើចំណុចទី1ជីវភាពរស់នៅការដែលខ្ញុំលើកអបាញ់មិញនេះគឺពាក់ព័ន្ធទៅនឹងជីវភាពមនុស្សនៅពេលណាដែលមានជីវភាពខ្សត់ខ្សោយអ្នកនោះគឺខ្វះជីវជាតិម្ហូបអាហារធ្វើការធ្ងន់ហើយនឹងមិនទៅពេទ្យមនុស្សដែលអត់ទៅពេទ្យពិនិត្យសុខភាពញឹកញាប់ហើយខ្វះជីវជាតិដាច់ខាតប្រឈមទៅនឹងបញ្ហាសុខភាពធ្ងន់ធ្ងរគ្រាន់តែទ្រាំគ្រាន់តែមិនមាត់គ្រាន់តែអត់ពិនិត្យបានវាអត់ដឹងបើទៅពិនិត្យគឺប្រជាជនប្រទេសកម្ពុជាទាំងអស់100%មានជំងឺទាំងអស់នេះចំណុចទី1ជីវភាពចំណុចទី2កត្តាម្ហូបអាហារយើងមើលថានៅក្នុងប្រទេសកម្ពុជាអត់មានប្រព័ន្ធត្រួតពិនិត្យស្តង់ដារម្ហូបនៅតាមទីផ្សារទេដាក់លក់ដោយសេរីហើយម្ហូបខ្ញុំអាចនិយាយបានថាស្ទើរតែគ្រប់ទីផ្សារ80-90%គឺមានជាតិគីមីកម្រិតខ្ពស់នៅប្រទេសជឿនលឿនក៏មានជាតិគីមីដែរគ្រាន់តែថាជាតិគីមីនឹងវាស្ថិតនៅក្រោមការគ្រប់គ្រងគេប្រើវាបត់ប្រើវាមិនអាចទៅសម្លាប់សត្វល្អិតមីរោគឲ្យបាននេះប៉ុន្តែវាស្ថិតនៅក្នុងកម្រិតនៃការគ្រប់គ្រងបាទប៉ុន្តែឥឡូវយើងមើលនៅក្នុងប្រទេសកម្ពុជាមានអ្នកណាត្រួតពិនិត្យ
ដល់យូយូកយចោះឆ្មាក់ត្រួតពិនិត្យម្ដងយកទៅដុតចោលអានឹងមកចំណុចហ្នឹងចោះចំណុចទូទាំងប្រទេសចំណុចនាំចូលគ្រាន់តែមហូបអាហារមួយប្រជាជនហូបរាល់ថ្ងៃណាប្រជាជនកំពុងតែឈឺក្នុងកំឡុងពេលដែលខ្លួនឯងហូបជំងឺបាត់ទៅហើយបាទកត្តាទី3វិស័យសុខាភិបាលវិស័យសុខាភិបាលតើនៅក្នុងប្រទេសកម្ពុជាយើងមែនទេមានវិស័យសុខាភិបាលនិងឱសថត្រឹមត្រូវដែរឬទេតើនៅក្នុងប្រទេសកម្ពុជាយើងឱសថដែលដាក់លក់នៅលើទីផ្សារសំបីតែឱសថដល់ល្បីល្បាញនៅក្រុងភ្នំពេញដែលមនុស្សភ្លូកទៅមិនឱសថលក់ថ្នាំដល់ល្បីល្បាញមួយនៅក្រុងភ្នំពេញដែលមនុស្សភ្លូកទៅនឹងណាដែលមនុស្សជឿជាក់នឹងណាក៏ក្រសួងប្រកាសថាលក់ថ្នាំคล้ายៗទៅហើយចុះទំរាំឱសថស្ថានកប៉ិកកប៉ុកនៅតាមផ្សារនៅតាមបីទៀតនឹងមែនទេតើវាយ៉ាងណាទៅវាគ្រាន់តែឱសថคล้ายๆវាគ្រាន់តែប្រជាជនខ្វះជីវភាពអត់មានលុយទៅផ្សារទៅទិញអាថ្នាំคล้ายๆនឹងលេបពីមួយថ្ងៃទៅមួយថ្ងៃនឹងមនុស្សកំពុងតែហូបមេរោគហើយនឹងលេបជំងឺចូលក្នុងខ្លួនបងប្អូននៅស្រុកខ្មែរខ្លាចថ្នាំអីថ្នាំឱសថខ្មែរមិនដឹងទូឱសថស្ថានល្បីមិនក៏ដោយបើសិតតែคล้ายๆបារៃហ្នឹងមែនទេមិនចឹងលីមេងហូបាទអានឹងចំណុចមួយចំណុចមួយទៀតនៅក្នុងវិស័យសុខាភិបាលតើវិស័យសុខាភិបាលបច្ចេកវិទ្យាការវះកាត់និងបច្ចេកទេសនៃការព្យាបាលវិជ្ជបណ្ឌិតនិងបច្ចេកវិទ្យានៃគ្រូពេទ្យនៅក្នុងប្រទេសកម្ពុជាដែលប្រៀបធៀបទៅនឹងប្រទេសវៀតណាមនិងប្រទេសថៃនិងប្រទេសសិង្ហបុរីប្រទេសដទៃទៀតហ្នឹងណាតើវាមានកម្រិតប៉ុណ្ណាវាមានកម្រិតប៉ុណ្ណាបើមនុស្សទៅមើលពេទ្យ5ហ្នឹងឃើញទាំងឃើញជំងឺខុសគ្នាទាំង5បើតើមើលស្រុកខ្មែរពេទ្យខ្លះឲ្យកាត់ពេទ្យខ្លះឲ្យវះពេទ្យខ្លះឲ្យលេបថ្នាំពេទ្យខ្លះឲ្យកាត់ពេទ្យខ្លះឲ្យវះពេទ្យខ្លះឲ្យលេបថ្នាំហើយដល់តែពេលអញ្ចឹងអ្នកជំងឺវិលក្បងវារត់ទៅលែងខ្វះជំនឿបាត់ការជួយចិត្តអានឹងវាគ្រាន់តែមើលស្តង់ដា3នឹងណាមែនទេស្តង់ដាទី1ជីវភាពប្រជាជនស្តង់ដាទី2មហោបាហាស្តង់ដាទី3វិស័យសុខាភិបាលមន្ទីរពេទ្យនិងឱសថវាធ្លាក់ដល់បាត់ដាល់ទៅហើយអានឹងមិនគិតដល់ស្តង់ដាបន្ទាប់បន្សំស្តង់ដាបន្ទាប់បន្សំនោះដូចជាបរិស្ថានហើយនឹងគ្រឿងញៀនឥឡូវខ្ញុំនិយាយអំពីបរិស្ថានបន្តិចប្រិយមិត្តនៅប្រទេសសិង្ហបុរីនៅប្រទេសថៃខ្ញុំមិនបាច់ចាំទៅប្រៀបធៀបជាមួយសិង្ហបុរីទេខ្ញុំឲ្យបងប្អូនដែលធ្លាប់ចេញចូលថៃប្រទេសថៃនិងប្រទេសខ្មែរហុយទេខុសគ្នាទេមែនទេសេតឡអអផេឡប្រទេសថៃវាមានតំបន់ដែរប៉ុន្តែប្រទេសខ្មែរនេះចុះតែពីផ្លូវជាតិទៅភូមិនីមួយនីមួយស្ទើរតែគ្រប់ភូមិគឺផ្ទះដបូលមាសទាំងអស់ថាផ្ទះដបូលមាសចានពណ៌មាសតសពណ៌មាសវាំងននពណ៌មាសម្នាក់អាវពណ៌មាសសក់ពណ៌មាសស្អីគេអាពណ៌មាសហ្នឹងទូលីដីទៅកាត់ដើមឈើឲ្យឯងស្រុកគេនេះណាដើមឈើកាលណាមានអាយុចាប់ពី50ឆ្នាំឡើងទៅកាត់ជាប់គុកនៅប្រទេសដែលគេកាន់ដែលគេនេះណាដែលគេការពារបរិស្ថានគេសុខចិត្តធ្វើផ្លូវវាងហើយសុខយើងនោះអត់មានឆ្កួតមកហ៊ុនសែនរបបខួរក្បាលកថាជាគ្នាមកអាចចំណុចកន្លែងនេះនេះយើងមើលគឺដើមឈើដែលនៅក្បែរផ្លូវមានអាយុ50ឆ្នាំ60ឆ្នាំ100ឆ្នាំទៅកាត់ចោលខ្ទេចហើយរត់អត់ធ្វើផ្លូវវាងអត់ធ្វើហើយមានពេលខ្លះកាប់ទៅហើយនឹងឯនេះក
ាត់ដើមឈើអាយុ100ឆ្នាំ200ឆ្នាំចោលអាផ្លូវធ្វើបានមួយខែខូចខ្ទេចអាដើមឈើក៏អស់នៅជុំវិញហ្នឹងដល់តែដាំថ្មីតែដាំកន្លែងណាបងប្អូនយើងមើលនៅប្រទេសដែលមានការរីកចម្រើនដែលគេស្រឡាញ់ណាឲ្យតែមានផ្លូវគឺគេដាំដើមឈើតាមផ្លូវហ្នឹងយើងមើលសម័យនៅយើងមើលសម័យសង្គមរាជនិយមណានៅតាមផ្លូវអញ្ចឹងបងប្អូនទៅមើលស្តង់ដាអបរិធានហ្នឹងណាគេខ្ញុំនិយាយលេងណានៅតាមភូមិនៅតាមជនបទណាឯចេតនាស្រុកស្រួលឯចេតនាហ្នឹងភូមិឯចេតនាហ្នឹងដីហុយបើកងូមកហុយពេញហ្នឹងថាអាពីងទឹកក៏ពណ៌មាសថាអាតបូលផ្ទះក៏ពណ៌មាសអ្នកអតសរផ្ទះក៏ពណ៌មាសអាវក៏ពណ៌មាសសក់ក៏ពណ៌មាសចានក៏ពណ៌មាសឆ្នាំងក៏ពណ៌មាសឥឡូវខ្ញុំសួរយើងដកដង្ហើមរាល់ថ្ងៃហ្នឹងវាយ៉ាងម៉េចសំបីតែខ្ញុំនៅនេះខ្ញុំមិនដែរខ្យល់បក់មិនដែរឥឡូវនេះខ្ញុំមិនដែរឃើញដីហុយមកតណក់ផងអញ្ចឹងតើស្តង់ដាសុខភាពនឹងដីហុយឬមួយគេថាមនុស្សកើតប្រធានដីតើចឹងឲ្យវាបើកដីចូលសួនខ្លះទៅសុខយើងវ៉ាមិនបាច់ចាំទាល់ទៅដល់គ្រឿងញៀននេះប្រិយមិត្តគ្រឿងញៀនខ្ញុំមិនបាច់និយាយទេនិយាយថាមួយផ្នែកទៅក្រាន់តែហិតដីហុយតាមភូមិក៏ងាប់អស់ដែរតែ5ឆ្នាំក្រោយមកសួតពេញទ្រូងទាំងអស់សួតពេញកាពះទាំងអស់អាលៀកសួតមហារិទ្ធសួតអាលៀកកាពះមហារិទ្ធកាពះកើតជំងឺគ្រុនពោះវៀនព្រោះអានឹងសឹកដីហើយមានលុយឯណាទៅពេទ្យហើយសុខប្រជាជនអស់ហ្នឹងឈឺរះសុទ្ធតែឈឺប៉ុន្តែចុះមិនក៏យើងមានស្តង់ដារសុខភាពល្អបើចុះវាអត់មានតិន័យផងបើប្រឺមនុស្សឈឺនឹងវាអត់ទៅពេទ្យអត់ទៅពេទ្យមិនដឹងថាមានមនុស្សឈឺអញ្ចឹងគណៈប្រជាជនគេថាប្រជាជនកម្ពុជានឹងមានសុខភាពល្អដោយសារតែអត់មានណាទៅពេទ្យមានតែអ្នកងាប់ដុតចោលរាល់ថ្ងៃមានតែអ្នកឈឺដេកនៅផ្ទះរាល់ថ្ងៃវាអត់មានអ្នកទៅពេទ្យអញ្ចឹងបានរបាយការណ៍ពីណាមកប្រជាជនក្រាន់តែ4ចំណុចនឹងដែលខ្ញុំថាទី1ជីវភាពទី2មហោបាហាទី3វិស័យសុខាភិបាលទី4វិស័យបរិស្ថានហើយនឹងវិស័យនៃហើយនឹងគ្រឿងញៀនណាគេចប់ហើយបងប្អូនណាឥឡូវក្នុងនេះមកអ្នកណានៅក្នុងតាមភូមិខ្លះបើថាអេលោកគ្រូសុនតារាមកសួរពងនិយាយនេះឡានបើកមកភីមកនេះផ្ទះខ្លះខែក្តៅពេកក៏អត់មានបាត់ប្រអួចណាមើលមានណាខ្លះខ្ញុំកំពុងនិយាយបើកទ្វារឡានមកហុយតែយប់មើលឃើញទេចង់ហុយអីហុយទៅឥឡូវខ្ញុំសួរតិចមកចឹងច័ន្ទស្រីមុំមើលនៅក្នុងនេះអ្នកណាគេនៅកំពុងតែមើលវីដេអូសូនតារាយស្រាប់ឡានបើកកាត់មិញងូងបើកកាត់មុខផ្ទះមិញហ៎មើលមានទេបើថាមានឆ្លើយថាខ្ញុំចំណាយពេល1នាទីអានបន្តិចមើលអ្នកថាមានថាខ្ញុំប៉ុន្តែយប់ចឹងយើងអត់ដឹងទេដកហើមអាដេកមកយប់ទល់ភ្លឺស្រុកខ្មែរក្តៅពេលខ្លះដេកបើកប្អួចមែនពេលខ្លះដេកបើកប្អួចសឹងរាល់ថ្ងៃបងប្អូនចុះមានទេណាបាទឥឡូវមើលមកហនពិសិដ្ឋមើលមានបងប្អូនណាខ្លះបងប្អូនណាខ្លះដែលកំពុងតែស្ដាប់មើលទស្សនាវីដេអូសូនតារាហើយស្ដាប់តែមានឡានទៅបើកកាត់ម៉ូតូទៅបើកកាត់វិញហុយណាសម្លាប់ប្រជាជននឹងមិនបាច់អីទេគ្រាន់តែអាធ្វើផ្លូវនឹងក៏សម្លាប់ប្រជាជនដែរវាចំិតខ្ញុំសូមបញ្ចប់នៅប្រធានបទទី2ហើយយើងឈានចូលទៅដល់ចំណុចទី3បាទប្រធានបទចុងក្រោយនិយាយខ្លីបាទទេវតមកស្រះគាត់ថាខ្ញុំណាមានពីណាថាមិនទៀតបាទនៅភូមិខ្ញុំគេបង្ខំឲ្យកាប់ឈើចោលព្រោះខ្លាចឆ្កួតទេមនុស្សណែដែលថាកាប់ឈើធ្វើផ្លូវមនុស្សឆ្កួតប្រិយមិត្តគឺឆ្កួតជាគ្នាអ៊ីនធឺណិតបាទដាច់អ៊ីនធឺណិតហើយមកវិញហ៎បាទមកវិញប្រិយមិត្តសុំទោសបាទបាទសុំទោសប្រិយមិត្ត share វីដេអូនេះឡើងវិញអំបញ្ញមិញនេះគឺបាទលឹមហុងក៏ថាហុយ24ម៉ោងសុំទោសប្រិយមិត្ត share វីដេអូនេះឡើងវិញអំបញ្ញមិញនឹងគឺដាច់អ៊ីនធឺណិត1នាទីបាទគាំង1នាទីហើយ
ចូលប្រធានបទទី3នេះគឺសំខាន់ណាស់បាទពេទ្យគិតយ៉ាងម៉េចបាទប្រធានបទទី2នេះសំខាន់ណាស់ប្រិយមិត្តអូប្រធានបទចុងក្រោយនេះគឺសំខាន់ណាស់ខ្ញុំចង់ឲ្យប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតសៃវិទ្យារីបាទដើម្បីឲ្យប្រិយមិត្តយើងកើនកុសកមក 1.7 ឡើងវិញដូចអំបញ្ញមិញនេះដោយសារតែប្រព័ន្ធអ៊ីនធឺណិតបាទនៅថ្ងៃនេះនៅតំបន់ខ្ញុំនេះគឺខ្ចលខ្លាំងធម្មតាឲ្យតែខ្ចលខ្លាំងគឺដាច់អ៊ីនធឺណិតដើមមិនសូវល្អទេបើសុខៈបាទខ្ចលខ្លាំងនៅក្រៅខ្លាំងមែនទែនហើយមេឃងងឹតគឺនៅខែនេះមិនទាន់ផុតខែត្រជាក់ឡើយទេតរតែផុតខែចូលដល់ខែ5បាទជិតចូលឆ្នាំខ្មែរទើបតែក្តៅតិចតិចទេបាទអញ្ចឹងយើងឈានចូលទៅដល់ប្រធានបទចុងក្រោយនិយាយញាប់ញាប់បន្តិចបាទទី3គឺខ្ញុំបានឃើញព័ត៌មានមួយនៃនៃពីកសែតព័ត៌មាន Fox Newsដែលដកស្រង់បាទចិត្តជុលសាសម្ដីអាដាមសនីអាមេរិកកាំងពីររូបដែលនិយាយថាកងកម្មង់ដូដែលធ្វើឃាតសដាអណេអូសម៉ាបិនឡាដិនហ្នឹងណាបងគៀងហ៊ូរៀបចំចូលទៅដល់ប្រទេសវេនេស៊ុយអេឡាមានហេតុការណាមួយកើតឡើងអាចចាក់ម៉ាឌូរ៉ូតែម្ដងខ្ញុំគ្រាន់តែឃើញប្រធានបទនេះខ្ញុំក៏នឹកឃើញរឿងប្រធានបទដែលខ្ញុំធ្លាប់និយាយច្រើនលើកច្រើនសារហើយឆ្លើយតបទៅនឹងសារសម្ដេចតេជោឆ្លើយតបគាត់ទេបាទគាត់ច្រើនតែចុះយ៉ាគៀងផ្កាម្លិះបាទបាទយើងនិយាយតចុះបានបណ្ណាយកបណ្ណោះបាទសម្ដេចតេជោក៏ថាគ្មាននរណាអាចផ្ដួលរំលំអាចចាប់គាត់បានទេពេលដែលគាត់និយាយថ្មីថ្មីនោះខ្ញុំក៏តោចឆ្លើយតបភ្លាមភ្លាមថាគឺដោយសារតែគេខ្ពើមប្រិយមិត្តខ្ញុំធ្លាប់និយាយច្រំដែលហើយថាបើសិនជាគេចង់ណាចាប់ហ៊ុនសែនអបបាក់ហើយបើសិនជាអាមេរិកចង់បាញ់ទៅហ៊ុនសែនណាគឺគេប្រើតែ GPS ទម្លាក់ឲ្យចំផ្ទះបាយអត់មានខុសទេអត់មានប៉ះណាតតែសោះឥឡូវនេះប្រិយមិត្តនេះនេះខ្ញុំថាបើសិនជាឆ្លើយតបទៅនឹងសម្ដេចតេជោណាបើសិនជាឧទាហរណ៍ថាបើអាមេរិកឬក៏អឺរ៉ុបលូកដៃចូលទៅក្នុងនេះនេះលូកដៃចូលទៅក្នុងការស្ដារលទ្ធិប្រជាធិបតេយ្យករណីដូចវេនីស៊ុយឡាហើយបើគេចង់ចាប់ណាងាយបំផុតខ្ញុំថាយ៉ាងច្រើន1ម៉ោងទេអញ្ចឹងបានជាយើងត្រូវធ្វើយ៉ាងដូចម្តេចយើងត្រូវរុញស្ថានភាពប្រទេសកម្ពុជារបស់យើងនឹងបរិនសោដើម្បីឲ្យថាត់ចូលទៅដល់ទុំនយោបាយឥឡូវហ៊ុនសែនទើបតែស្គាល់នៅឡើយឲ្យទុំឲ្យជុះឲ្យឈានចូលទៅដល់ករណីវេនេស៊ុយឡាអញ្ចឹងដើម្បីឈានចូលទៅដល់ករណីវេនេស៊ុយឡាគឺយើងមិនត្រូវខំគ្នាឯងមិនចោះចូលមិនចោះចាញ់រឿងច្បាប់ហ៊ុនសែនស្រែកអីស្រែកទៅពាក់ព័ន្ធជាមួយនឹងច្បាប់ហ៊ុនសែនស្រែកអីស្រែកទៅនេះខ្ញុំលើកតោះបន្តិចប្រិយមិត្តមានរឿងមួយគួរឲ្យជក់អារម្មណ៍ដែរប្រសិនបើប្រិយមិត្តស្ដាប់ទៅគឺអាចថាជក់អារម្មណ៍ដែរសម្ដេចតេជោគេបានដកស្រង់សម្ដីថាមែននេះគាត់សរសេរអូគាត់ទន្ទេញតែពាក្យបិទផ្លូវចរចាគ្មានផ្លូវចរចាគ្មានផ្លូវចរចាហើយនៅក្នុងអត្ថបទរបស់ខ្ញុំសរសេរថាសម្ដេចទន្ទេញតែពាក្យគ្មានផ្លូវចរចាគ្មានផ្លូវចរចា
ឥឡូវយើងដាក់សំណួរសួរប្រិយមិត្តតាំងពីគណៈបកសង្គ្រោះជាតិត្រូវបានគេរំលាយមករហូតមួយឆ្នាំចុងក្រោយតើនរណាទៅនឹកឃើញនិយាយចរចាជាមួយហ៊ុនសែនតើហ៊ុនសែនខ្លួនឯងតើនិយាយអាបើកទ្វារក៏ហ៊ុនសែនអត់មានណាទៅថាហ៊ុនសែនក៏បើកអាបិទទ្វារក៏អត់ណាទៅចាប់អារម្មណ៍ហ៊ុនសែនទៅបិទអាចរចាក៏អត់មានណាចាប់អារម្មណ៍ហ៊ុនសែនក៏និយាយម្នាក់ឯងអាមិនចរចាក៏អត់មានណាចាប់អារម្មណ៍ហ៊ុនសែននិយាយម្នាក់ឯងអាចរចាអាមិនចរចាអាបើកទ្វារអាបិទទ្វារមានពីណាគេនឹកឃើញហ៊ុនសែនរវើរវាយដើរទៅនិយាយតែពីតពីតែម្នាក់ឯងហ្នឹងឥឡូវខ្ញុំសួរមើលដែលឃើញសំស៊ីនិយាយពីរឿងចរចាដែលឃើញនៅកណ្ដាបកសង្គ្រោះជាតិដតីទៀតនិយាយក្នុងរយៈពេល1ឆ្នាំនេះលើកលែងពីមុនភ្លាមភ្លាមនៅពេលដែលមានជំរុញឲ្យដំណោះស្រាយយុបល់ពីសហគមន៍អន្តរជាតិប៉ុន្តែកន្លងមកនេះវាអត់មានគឺមានសំរងស៊ីគាត់និយាយតែពីរឿងអំពាវនាវឲ្យកងកម្លាំងនៅជាមួយប្រជាជនអំពាវនាវឲ្យកម្មកកសិករក្រោកឈរអំពាវនាវឲ្យសហគមន៍អន្តរជាតិបញ្ចប់របបហ៊ុនសែនអំពាវនាវឲ្យគណៈបកប្រជាជននឹងដកហ៊ុនសែនសំរងស៊ីគាត់មិនដាល់ទៅនិយាយរឿងចរចាឯណាហើយចុះពាក្យចរចានឹងកើតពីណាកើតតែពីហ៊ុនសែនម្នាក់ឯងនឹងហើយម៉េចអានឹងដែលខ្ញុំនិយាយថាជាសារតក់ក្រហល់ដាញ់ទៀតអញ្ចឹងបាននៅថ្ងៃនេះខ្ញុំលេងក្បាច់នេះទៅខ្ញុំថាណែសម្ដេចតេជោហ៊ុនសែនទន្ទិញពាក្យចរចាបិទផ្លូវចរចាបិទផ្លូវចរចាខ្ញុំក៏ឆ្លើយតបថាខ្ញុំឆ្លើយតបទៅនឹងសម្ដេចតេជោទេខ្ញុំថានៅលើโลกនេះគ្មាននរណាទៅចរចាសុំសេចក្តីសុខពីមនុស្សឈឺចិត្តស្លាប់ទេការពិតមានតែមនុស្សដែលធ្លាក់ចិត្តធ្លាក់ជ្រោះស្លាប់តែប៉ុណ្ណោះដែលសុំចរចាស្រែកឲ្យគេជួយឥឡូវយើងត្រូវមើលស្ថានភាពមែនទេយើងអត់មានរបស់ដែលត្រូវបាត់បង់ទេកម្មសង្ឃាជាប់គុកនៅតែជាប់គុកអត់មានអីប្រែប្រួលទេណាយើងនៅតែយើងសំរងស៊ីនៅក្រៅស្រុកនៅក្រៅស្រុកមែនទេយើងអត់មានរបស់បាត់បង់ទេយើងអត់មានតំណែងដែលត្រូវបាត់បង់យើងអត់មានមាសប្រាក់ដែលត្រូវបាត់បង់យើងអត់មានតួនាទីបុណ្យស័ក្តិដែលត្រូវបាត់បង់ទេគឺយើងមានតែកើនការគ្រប់គ្រងទៅប៉ុន្តែហ៊ុនសែនមានការបាត់បង់មែនទេអ្នកដែលស្ថិតនៅក្នុងរណ្ដៅមរណៈទេដែលស្រែកឲ្យគេជួយហើយសុំចរចាយើងអត់មានតក់ស្លុតអត់មានភ័យខ្លាចអត់មានស្ថិតនៅក្នុងមាត់ជ្រោះមរណៈផងរឿងអីទៅសុំមនុស្សដែលកំពុងតែស្ថិតនៅក្នុងមាត់ជ្រោះមរណៈដៃស្រវេស្រវ៉ាចរចាអត់មានដល់តែពេលយើងមិនដែលនិយាយអញ្ចឹងសោះចេញតែពីមាត់ហ៊ុនសែនមានពីណាគេដែរនិយាយអ្នកឯងនិយាយតែម្នាក់ឯងទៅអាចរចាកូនអ្នកឯងនិយាយអាមិនចរចាកូនអ្នកឯងនិយាយបើខ្ញុំជាហ៊ុនសែនខ្ញុំខ្មាស់គេណាក្រោយតែខ្ញុំចេញអត្តបទនេះប្រិយមិត្តហើយអ្វីដែលខ្ញុំនិយាយនេះគឺសច្ចធម៌ប្រិយមិត្តដើររមើលមែនទេយើងត្រូវកំណត់ថាតើបច្ចុប្បន្ននឹងយើងស្ថិតនៅក្នុងមាត់ជ្រោះមរណៈឬក៏ហ៊ុនសែនស្ថិតនៅក្នុងមាត់ជ្រោះមរណៈបើថាយើងស្ថិតនៅក្នុងមាត់ជ្រោះមរណៈតើយើងងាប់អីទៀតបើយើងងាប់ហើយអីហ្នឹងនៅតែអ្នកចិត្តងាប់តើដែលត្រូវងាប់អាហ្នឹងបើយើងនិយាយអំពីសត្វណាបើនិយាយអំពីជីវិតសត្វលោកជីវិតសត្វលោកបើវាងាប់ទៅហើយវាលែងងាប់ទៀតហើយវាងាប់មិនទៀតវានៅសល់តែអ្នកចិត្តងាប់តើដែលត្រូវចាក់ថ្នាំវាត្រូវហើយគេជួយឥឡូវបើគណៈបកសង្គ្រោះជាតិគេថាងាប់ងាប់លែងងាប់អីទៀតដែលនៅតែគណៈបកប្រជាជនតើដែលកំពុងរងសម្ពាធទណ្ឌកម្មថាអត់លែងសោចទេណាអត់លែងសោចទេទណ្ឌកម្មហ្នឹងណាឥឡូវយើងមើលប្រទេសវេនេស៊ុយឡាមួយនៅពេលណាដែលអន្តរជាតិឈានចូលទៅដល់ហើយមិនយូរមិនឆាប់ទេហ្នឹងខ្ញុំនិយាយយ៉ាងដូច្នោះក៏មានប្រិយមិត្ត CPP ម្នាក់ឯឃើញប្រិយមិត្តខ្លះ
ាត់តនៅនេះប្រិយមិត្ត CPP 3នាក់ម្នាក់ខមមិននៅលើទំព័រ Facebook របស់ខ្ញុំម្នាក់ទៀតខមមិននៅក្នុងឆាតរបស់ខ្ញុំបាទសរសេរនៅក្នុងឆាតរបស់ខ្ញុំហើយក៏តតាំងបន្តិចទៅដោយមានទស្សនៈដូចខាងដើមដូចអ្នកដែលខមមិននៅលើនេះដែរគាត់និយាយថាទេនៃហ៊ុនសែនអាចរស់បាន40ឆ្នាំទៀតអាយសូនតារា5ឆ្នាំទៀតងាប់ហើយណ៎នេះខ្ញុំក៏តបទៅវិញថាអញ្ចេះបើហ៊ុនសែនអាចដឹងពីអាយុស្លាប់រស់របស់មនុស្សលោកបានគាត់នឹងបង្កើតកៅភ្នែកមួយឲ្យខ្លួនឯងអានឹងវាមានអញ្ចឹងប្រិយមិត្តមានន័យថាសិទ្ធធ្វើនយោបាយគឺមានពីធម្មជាតិអត់មាននរណាផ្ដល់ឲ្យអត់មាននរណាអីទេបើនៅក្នុងសាសនាគេថាជាសច្ចធម៌ជាព្រះធម៌ឬក៏ជាកម្មសិទ្ធវាជាអ្វីដែលព្រះជាម្ចាស់ផ្ដល់ឲ្យដូចជាដៃដូចជាតិចរបស់យើងនឹងបើយើងកាត់ដៃមួយចម្រៀងទៅមិនអាចដោះដៃមួយថ្មីទេគឺមានតែដៃសពនិមិត្តតែប៉ុណ្ណោះពីព្រោះមនុស្សមិនអាចបង្កើតដៃបានឡើយខ្លះគេអត់ជឿខ្ញុំអត់ជឿកាត់ដៃយើងមើលកាត់ប៉ិតតែដៃនឹងវាដោះមកមួយទៀតដូចអាដៃដើមហ៎អត់មានទេមានតែដៃសពនិមិត្តតែប៉ុណ្ណោះអញ្ចឹងមានន័យថាមនុស្សបើហ៊ុនសែនគាត់ដឹងពីជោគវាសនាអាយុស្លាប់រស់របស់មនុស្សលោកគាត់នឹងបង្កើតកៅភ្នែកមួយឲ្យខ្លួនឯងទោះព្រោះគាត់អាចបង្កើតជីវិតគាត់អាចកំណត់ហើយម្យ៉ាងមួយទៀតបើហ៊ុនសែនគាត់អាចកំណត់អាយុស្លាប់រស់របស់មនុស្សលោកបានគាត់កំណត់ឲ្យសូនតារាស្លាប់ហើយមិនឲ្យនិយាយចឹងទេគាត់កំណត់ឲ្យសោមរង្ស៊ីស្លាប់បាត់ទៅហើយគាត់មិនបាច់ចាំរំលាយគណៈបកទេអ្នកណាដែលទឹះមុខគាត់ណាគាត់យកជីវិតគេបើគាត់ជាយមរាជមែនអ្នកណាដែលទឹះមុខគាត់ណាគាត់មិនបាច់ទៅបាញ់ទៅភ្លើងផងគាត់ឲ្យយប់នឹងដេកហើយគាត់ទៅយកព្រលឹងឲ្យងាប់បាត់ទៅហើយមិនអាចទេខ្ញុំនិយាយអញ្ចេះក្រោយពេលដែលខ្ញុំនិយាយយ៉ាងដូច្នោះក៏មានប្រិយមិត្តជាច្រើនបានសរសេរហើយមានប្រិយមិត្តម្នាក់គាត់តបមកខ្ញុំមែននេះគាត់ថាណែណែនៅក្នុងឆាតគាត់ថាធ្វើត្បិតតែសម្ដេចមិនអាចបង្កើតកៅភ្នែកឲ្យខ្លួនឯងបានមួយមែនប៉ុន្តែសម្ដេចអាចធ្វើឲ្យនេះពួកអរុទ្ធចៅស្រុកភ័យលែងហ៊ានចូលស្រុកពេលនោះខ្ញុំក៏ប្រាប់ទៅគាត់វិញថាសោភីឈឹមខ្ញុំថាត្រូវបើអញ្ចឹងឈប់ចោតតែខ្ញុំនេះរត់ចៅស្រុកទៅពីព្រោះខ្ញុំរត់ដោយសារតែហ៊ុនសែនដេញសម្លាប់តើហ៊ុនសែនដេញចាប់ឯតើអញ្ចឹងធម្មតាមានតែមនុស្សស្គួតទេដែលគេដេញបាញ់ដែលគេដេញចាប់ហើយទៅឈរឲ្យគេបាញ់ងាប់នោះវាអត់មានមនុស្សគេអត់ដែលសរសើរមនុស្សអញ្ចឹងទេពីនោះគាត់ក៏ថប់វិញថាហេគេមិនមែនដេញចាប់គ្រប់តែគ្នាឯណាគេដេញចាប់តែក្រុមអាក្បត់ជាតិនិងបដិវត្តពណ៌ទីតើខ្ញុំថាខុសកន្លែងហ្នឹងគាត់គាំងអត់ឃើញមហោទល់អត់ឃើញតខ្ញុំទេខ្ញុំថាខុសគាត់ធ្វើថាគាត់សួរថាម៉េចមកខុសបើយើងអនុវត្តច្បាប់ទរសោះហ្នឹងខ្ញុំថាហ៊ុនសែនឥឡូវកំពុងតែអង្វរកតាមរយៈសម្លុតគាត់សម្លុតតាមរយៈអង្វរកអង្វរកតាមរយៈសម្លុតគាត់កំពុងតែធ្វើច្បាប់បកដៃហៅជនក្បត់ជាតិ118នាក់ឲ្យចូលធ្វើនយោបាយ
បើសិនជាគណៈបកសង្គ្រោះជាតិក្បត់ជាតិមានន័យថា118អ្នកដែលត្រូវគេរំលាយហ្នឹងគឺក្បត់ជាតិហេតុអ្វីបានជាហ៊ុនសែនត្រូវដើរទិញនិងគម្រាមឲ្យពួកគេចូលធ្វើនយោបាយបើហ៊ុនសែនអនុញ្ញាតឲ្យជនក្បត់ជាតិផ្ដួលរំលំបដិវត្តពណ៌ហ្នឹងចូលធ្វើនយោបាយហ៊ុនសែនហ្នឹងហើយដែលជាជនក្បត់ជាតិខុបខិតជាមួយជនក្បត់ជាតិ118អ្នកធ្វើបដិវត្តផ្ដួលរំលំខ្លួនឯងហ្នឹងអាឥឡូវមកដល់ចឹងគាត់គាំងដែរបាទហើយមិនដឹងយ៉ាងម៉េចបាច់សង្ស័យប្លុកបារ៉ៃហ្នឹងចាំទៅមើលវិញមើលសង្ស័យប្លុកខ្ញុំបារ៉ៃដឹងគឺយ៉ាងណាឥឡូវការពិតប្រិយមិត្តមែននេះហាគណៈបកជាជនគេច្រើនតែចឹងយើងបាច់បកែកយើងថាចឹងតែមកទៅបាទនេះយើងបាច់បកែកទេឥឡូវបើសិនជាគណៈបកសង្គ្រោះជាតិក្បត់ជាតិហ្នឹងផ្ដួលរំលំហើយចុះគណៈបកសង្គ្រោះជាតិមិនម្នាក់ឯណាមួយមិនអាចតំណាងឲ្យបកបានទេវាតល់ថា118អ្នកហ្នឹងវាក្បត់ជាតិហើយបើក្បត់ជាតិណាបើលើហ៊ុនសែនខុបខិតជាមួយ118អ្នកហ្នឹងបើកើតច្បាប់ឲ្យពីគេចូលធ្វើឲ្យចូលធ្វើនយោបាយមានតែហ៊ុនសែនខុបខិតជាមួយជនក្បត់ជាតិហ៊ុនសែនហ្នឹងហើយក្បត់ជាតិនោះអេវ៉ាន់ឥឡូវហ្នឹងមិនទាន់ទាំងឃើញគាត់តបផងមិនដឹងជាយ៉ាងណាតាំងពីម៉ោងមកទល់នេះ4ម៉ោងហើយអានេះការពិតគឺវាអញ្ចឹងមែនបាទអញ្ចឹងប្រិយមិត្តខ្ញុំសូមបញ្ចប់នៅរបៀបរយៈទី2តែត្រឹមនេះហើយយើងនឹងឈានចូលទៅដល់វគ្គសំណួរចម្លើយនិងបញ្ហាផ្សេងៗចន់នីសន្តានានិងបងធីរ៉ាលោកគ្រូបើអ៊ីលោកគ្រូបើគ្មាន EBA និង GSP តើរិះរងទុកយ៉ាងណាសំណួរនេះគឺមិនមែនជាសំណួរទេគឺជាចម្លើយថាប្រជាជនច្បាស់ជារងទុកវេទនាណាស់នៅពេលណាដែលគ្មាន EBA ពេជ្រសុវណ្ណហើយដូច្នេះយើងត្រូវតែក្រោកឈរទាំងអស់គ្នាការពារ EBA មិនត្រូវឲ្យរបបហ៊ុនសែនបំផ្លាញ EBA បានទេបាទតារ៉ា Richardson បើអាមេរិកបាញ់គឺបាញ់ចំពេលហ៊ុនសែនកំពុងជួបអាចគេខ្ពើមទេបាទបើគេចង់ចាប់ឧទាហរណ៍ដល់អាមេរិកចង់ចាប់ហ្នឹងណាតែប្រម៉ោងហ្នឹងបាទពេជ្រសុបិនអេកសឡង់សំណាងសេងសំណាងប្រជាធិបតេយ្យឡៃឡុងឥឡូវទ្វីហ៊ុនសែនចាប់ផ្ដើមដាក់លក់សេងសំណាងគាត់ឲ្យឈ្មោះថាប្រជាធិបតេយ្យឡៃឡុងណាអញ្ចឹងវាគឺជារឿងមួយដ៏គួរឲ្យអស់សំណើចជាទីបំផុតស៊ីសូមេត្រីលុកជាតិមួយទៀតណាអានឹងយើងបាច់បញ្យលបញ្យលគណៈបកជាជនរឿងអីហើយយើងមើលមិនឃើញហើយអ្នកណាលុបបឹងអ្នកណាលុបសមុទ្រអ្នកណាពុះដីលុកឲ្យចិនសម្បត្តិ99ឆ្នាំសម្បត្តិនយោន99ឆ្នាំនរណាខ្លាយទៅជាអង្គការមហាសិទ្ធិប្រជាជនអ្នកណាដែលធ្វើប្រជាជនរាប់លានអ្នករត់ចេញពីក្រៅប្រទេសទៅធ្វើការនៅស្រុកគេហើយបើយើងទៅបកស្រាយនៃទៅបកស្រាយរឿងហ្នឹងទៅបកស្រាយយ៉ាងម៉េចទៅរឿងគណៈប្រជាជនគេសួរគេអត់ត្រូវការចម្លើយទេបាទអច័ន្ទវិរៈសនតារាភូតមិនព្រិចភ្នែកបើចូលមើលសនតារាភូតមិនព្រិចភ្នែកបើចូលមើលសម្ដេចមែនហេតុអីក៏ភ្លេចថាគាត់ពាក់អាវពណ៌អីព្រោះសម្ដេចជាបុគ្គលដែលបងតារាតាមដានអខ្ញុំអត់ចាំដែរព្រោះមិនមែនគូក្បាលនេះហ៎វិរៈគូក្បាលខ្ញុំវាត្រូវតែមានភ្លេចចឹងខ្លះហើយបាទបើតាមខ្ញុំចាំនឹងពាក់អាវស្អីគេនេះអានេះពិបាកហៅបាទដូចជាមិនមែនក៏ហោមដូចជាពណ៌ផ្កាឈូកគេមិនដឹងទេបាទបាទដូចជាអីមិនដឹងទេខ្ញុំចូលមើលបន្តិចទេមិនបិចទេហើយខ្ញុំក៏ភ្លេចបាត់ទៅណាព្រោះខ្ញុំចូលមើលនឹងខ្ញុំអត់សូវសម្គាល់លើអាវទេខ្ញុំសម្គាល់លើតើរូបថតនឹងវាយ៉ាងម៉េចហ្នឹងហើយឥឡូវបើសិនជាខ្ញុំសួរចេះបើសិនជាខ្ញុំមិនបានចូលមើលមែនអាម៉េចបានជាខ្ញុំដឹងថាថ្ងៃហ្នឹងហ៊ុនសែនគាត់ថតរូបមែនទេ
គាត់ថតរូបជាមួយសិល្បៈកសិល្បៈការនីមកពី24ខេត្តក្រុងឥឡូវខ្ញុំថាចុះតើខុសហើយត្រូវ24ខេត្តក្រុងគេកោះហៅម្ដងមួយតើតំណាងមកពីព្រះវិហារតំណាងមកពីភ្នំពេញរាជធានីភ្នំពេញហើយក្រោយមកទៀតបានហូបអាហារជុំគ្នាជាមួយនឹងមែនទេបុគ្គលិកសមាជិកសមាជិកានៃក្រសួងវប្បធម៌វិចិត្រសិល្បៈនៅកោះពេជ្រហើយសម្ដេចតេជោក៏បានថ្លែងថាបើដរាបណាគាត់នៅតែកាន់អំណាចគឺពុននៅតែយកអានឹងខ្ញុំថានឹងវាមានមកវិញណាវាតតែខ្ញុំវាមើលគាត់នៅវាអត់ចាំមិនបើគូក្បាលខ្ញុំវាអត់គូក្បាលនេះបើថាជួយចាំទេប្រាប់ផងមិនដូចម្សិលមិញហ្នឹងបាទម្សិលមិញហ្នឹងម៉ាឌូរ៉ូខ្ញុំអាចខ្ញុំអានថាឌូម៉ារ៉ូមែនទេម៉ាឌូរ៉ូបើខ្ញុំអត់បានដឹងអញ្ចឹងបើវារឯងដឹងគាត់ប្រាប់ទៅថាអត់ទេលោកគ្រូថ្ងៃហ្នឹងនៅគាត់ពាក់អាវពណ៌ខ្លាញ់ក្តាមនិយាយថាអញ្ចឹងទៅចប់ហើយមានអីទៅវែកញែកមានអីត្រូវភូតបាទបើគាត់អញ្ចឹងមែនហើយបើខ្ញុំមិនខ្ញុំអត់បានមើលមែនព្រោះខ្ញុំនៅបរាំងបងគាត់គ្នាអញ្ចឹងមានគេផ្ញើរូបឲ្យមកហើយគេឲ្យទៅមើលមានអ្នកថតជាមួយហ៊ុនសែនមិនក្រោក10នាក់ទេដែលជាយុវជនផ្ញើរូបថតមកឲ្យសោនតារាហើយសោនតារាលុបចោលវិញទាំងអស់ហើយឥឡូវខ្ញុំសួរមើលបើអត់ចឹងតែខ្ញុំដឹងពីណាមកចឹងណាបើសិនជាខ្ញុំអត់បានមើលអត់បានដឹងមានគេផ្ញើរូបថតឲ្យសោះអត់បានមានតំណាក់តំណងឲ្យសោះដេកបាត់ភ្នែកហើយដឹងដែរអានោះខ្ញុំអតិទេពរឹតតែគួរឲ្យគោរពខ្ញុំទៅទៀតតែមិនមកអង្គុយសុកសុកស្រាប់ត្រង់ញៀនវិញ្ញាណហោះទៅមើលហ៊ុនសែនដឹងអានឹងវារត់ទៅអស់ចាហើយបើសិននេះខ្ញុំនិយាយអានឹងត្រូវអានឹងវាត្រូវធ្វើម៉េចគឺវាអញ្ចឹងឯងបាទឋានីព្រំធានីព្រំតារាហ៊ុនសែន will die this year យើងអត់អាចទាយបានទេបាទទៅសួរសម្បត្តិខ្លួនឯងគាត់ជាអ្នកកំណត់អាយុជីវិតដើម្បីជាតិខ្មែរងប់ងើបពីឋានៈមកមួយក្បាលនេះវលៈបាទវលៈល័យហ៊ុនសែនអាក្រក់អស់លេខដាក់អស់លេខដាក់ឲ្យអាក្រក់បាទបងធាលោកគ្រូសំដីមាសបាទជម្រាបសួរបងធាសវណ្ណរាសុតណាម៉ែសំរៀងស៊ីជាយួនមែនអត់លោកគ្រូអត់បាទឆ្លើយខ្លីទៅហើយមិនបកស្រាយមួយគណៈបព្វជិជនទេណែពោះទូយើងឆ្លើយមិនក៏វាអត់មានប្រយោជន៍ដែរហ៊ុនសែនបន្តិចទៀតឲ្យអ្នកដើរសុំទានបងពុនហើយបាទសាមេតបើចង់បើកទ្វារបើកឲ្យសັດទាទើបល្អកូនខ្មែរអង្គរវីរៈនឹងស្គួតមែនតែនហើយទេវរៈដូចបាត់មុខពីទូទុសនារាយូរហើយគឺលែងមើលផ្ទាល់ងាកទៅលួចមើលក្នុងមុងក្របីព្រៃសំនួរចាក់ប្រធានអត់មានចាក់ប្រធាននេះទេព្រោះប្រធានបទទី3នេះគឺមានចំណងជើងថាបញ្ហាផ្សេងផ្សេងនឹងចំនួនសម្លោយអញ្ចឹងប្រធានបទវាមាន3អរបៀបវរៈទី1បង្ហាញប្រធានបទនឹងអានឈ្មោះជួបជាមួយព្រៃចម្រិតបន្តិចបន្តួចទី2បកស្រាយទី3សំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងឥឡូវនេះគឺផ្សេងផ្សេងម៉មសណងដូតើគាត់រស់បានដល់ពេលណាក្រោយពីចុះចូលជាមួយសម្ដេចគាត់រស់បានដល់ពេលនឹងពេលដែលគាត់ទៅចុះចូលជាមួយសម្ដេចមានន័យថាគាត់រស់ហើយបើសិនជាគាត់ដើរផ្លូវត្រូវទៅតាមសម្ដេចគឺគាត់ជាប់គុកអញ្ចឹងគាត់រស់បានដល់ពេលណាគាត់រស់បានដល់ត្រឹមសែលហ្វីគាត់រស់បានដល់ត្រឹមគោះកែវស្រាក្រហមជាមួយសម្ដេចអានឹងជីវិតរបស់ម៉មសណងដូមានអីពិបាកមើលបងប្អូនតើខ្ញុំរស់បានដល់ពេលណាគឺខ្ញុំរស់បានដល់ចំណុចនេះសំបុកខ្មុំនឹងវាទៅជាទុំលើវាទៅជាទុំលើសំបុកលីមុកហើយណាហើយម៉មសណងដូជីវិតរបស់គាត់គឺស្ថិតនៅលើសែលហ្វីហើយនឹងស្រាក្រហមមួយកែវលោកគ្រូខ្ញុំចូលចិត្តលោកគ្រូណាស់ Nafa Single បរិនសូបាហ្វៀបាហ៊ុនសែនខ្លាចទូរទស្សន៍សនារាមនុស្សស្មោះអស់ត្រឹមបងហ៊ុនសែនបោករិះលែងបានហើយសុហៈគេថា EBA មិនអាចធ្វើអានឹងគេថា
នៅនឹងយើងចាំមើលទៅហ៊ុនសែនក៏ដែលថាគាត់អន់នេះហ៊ុនសែនសម្បីតែគាត់ឈឺដើមមិនចង់រួចផងក៏ថាគាត់នៅរស់បាន40ឆ្នាំនេះបាទហ៊ុនសែនក៏ថាកុំលុបបាំងនៃតាមុខគាត់លុបបាត់ហ្នឹងអានឹងមានអីហ៊ុនសែនថាហើយនឹងលទ្ធផលគឺវាមិនដូចគ្នាទេណាតារាអីអត់បានទេបាទមេឃសវណ្ណរាខ្ញុំបានបកស្រាយខាងដើមហើយទីនេះមេឃសវណ្ណរាគាត់មិនក្បត់គណៈបកសង្គ្រោះជាតិទេហើយខ្លួនគាត់បានបកស្រាយច្បាស់ណាស់គឺគាត់នឹងបំរើគណៈបកសង្គ្រោះជាតិជាដរាបក្រោមការដឹកនាំកម្មសិក្ខាសមរង្ស៊ីតែមួយអញ្ចឹងយើងកុំទៅជឿព័ត៌មានបំពុលរបស់គណៈបកប្រជាជនដែលចាក់រុកឲ្យយើងឆ្លោះគ្នាបាទនៅបារាំងដែរតាដោបាទគាត់នៅបារាំងដែរណែឥឡូវនេះគាត់ត្រឡប់ទៅស្រុកខ្មែរហើយបើសិនជាគាត់មកបារាំងវិញលែងអីហ៎តែដោយសារតែគាត់អត់ទេគាត់នៅខ្មែរក៏លែងអីដែរកាលពីគាត់នៅឆ្ងាយពីហ៊ុនសែនណាគ្រាន់តែជាប់គាត់ចូលទៅជិតហ៊ុនសែនមែនអីបាទណាបើគាត់មកបារាំងឲ្យកាន់ទៅដល់បារាំងទៀតរត់ទៅឆ្ងាយលែងអីមកគ្រូប្រយុទ្ធយួនទាំងស្រុងសំអាងកូនខ្មែរបាទជាងឡានប៉ះកង់សំបុករុយណែស៊ូវនីតើយើងវាយក្បាលពួក CPP ដោយមជ្ឈបាយអវ័យបន្តទៀតលោកសុនរាយើងអត់ត្រូវការការវាយក្បាលគណៈបកប្រជាជនអីទេយើងគ្រាន់តែបំភ្លឺឲ្យប្រជាជនយល់ពេលណាដែលប្រជាជនយល់ពួកគេនឹងឈប់គ្រប់គ្រងអំពើទុច្ចរិតរបស់គណៈបកប្រជាជនដោយស្វ័យប្រវត្តិសូសូស្តាលីនបាទរបបហ៊ុនសែនពុករលួយដល់កហើយត្រឹមត្រូវបាទរីណាដូចលោកបងតារាដែរយ៉ាងម៉េចដូចនឹងបងធាលោកគ្រូនិយាយត្រូវណាស់ Great Chancellor Feng បាទធានីព្រំជាងឡានប៉ាកង់ហ្នឹងគឺបាទខ្ញុំជាមនុស្សមិនដែលអស់សង្ឃឹមខ្ញុំក្រោកឈរដើម្បីសេរីភាពគូជាការពិតបាទស្មោះមនុស្សស្មោះអស់ត្រឹមបងពេលនេះហ៊ុនសែនភ័យហ៊ុនសែនភ័យតើបាទហ៊ុនសែនភ័យសម្រេចរបស់ហ៊ុនសែនក្រន់តែជារនាំងបិទបាំងភាពភ័យខ្លាចនិងភាពទន់ខ្សោយរបស់គាត់តែប៉ុណ្ណោះបច្ចុប្បន្នណាហ៊ុនសែនកំពុងតែលុតជង្គង់លើកដៃសំពះអង្វរគណៈបកសង្គ្រោះជាតិប៉ុន្តែគាត់ប្រើប្រាស់ការអង្វរតាមរូបភាពសម្លុតប្រិយមិត្តសុកសុករឿងអីទៅនិយាយរឿងបើមិនចូលអាចបិទបើមិនបិទអាចចូលបើគេភ្លេចបាត់ទៅហើយនឹងមានន័យថាយើងវាអត់រវីរវល់អារឿងនឹងសោះហ៊ុនសែនទេទៅរវីរវល់អារឿងនឹងហើយបើយើងអត់រវីរវល់មានន័យថាយើងវាអត់មានអ្វីត្រូវប៉ះពាល់ទេហ៊ុនសែនទេដែលត្រូវប៉ះពាល់ហើយហ៊ុនសែនភ័យខ្លាចប៉ះពាល់នឹងបានជាហ៊ុនសែនគាត់ប្រតិកម្មហើយដែលខ្ញុំហៅថាតក់ក្រហល់ដោយសារតែហ៊ុនសែនតក់ក្រហល់នឹងបានជាគាត់ខំទៅសម្លុតផងខំទៅគម្រាមផងឲ្យសុខឥសានទៅនិយាយអញ្ចេះផងទៅនិយាយចុះផងថានៅស្ងៀមទៅគ្មានពីណាគេភ្លេចបាត់ហើយរឿងចូលធ្វើនយោបាយមិនចូលអារឿងចរចាមិនចរចានឹងតែហ៊ុនសែននឹងនិយាយចរចាឬមិនចរចាគ្មានពីណាគេដែរនិយាយគេភ្លេចបាត់ថានោះណាម្ចាស់បងក្រសួងការងារថាខ្មែរសម្បូរការងារណាស់បាទបើអ្នកអត់ការងារចាំក្រសួងក្រសួងសុខាភិបាលគេថានៅប្រទេសកម្ពុជានឹងអត់មានអ្នកជំងឺសោះហើយទៅនិយាយស្អីបាទពេជ្រសុទ្ធបានស្ដាប់លោកគ្រូរត់តែភ្លឺច្បាស់ក្នុងចិត្តចត្រាគឺខ្លួនគាត់ដឹងកំហុសគាត់នឹងខ្លាយជាមនុស្សហើយបាទជាពុទ្ធីលោកគ្រូតើហ៊ុនសែនខ្លាចនរណាជាងគេណាហ៊ុនសែនខ្លាចជាងគេទី1គឺសុខភាពរបស់គាត់អានឹងគឺដឹងច្បាស់និយាយច្បាស់បាទណែហើយហើយបានខ្ញុំថា
រឿងខ្លាចសំរងស៊ីកម្មសិក្ខាតែមួយណារឿងទី2ពីព្រោះបើកណាហ៊ុនសែននៅតែកាន់ទាត់គាត់ខ្លាចប៉ុន្តែគាត់មានលទ្ធភាពបណ្ដឹងចាប់កម្មសិក្ខាដាក់គុកបណ្ដឹងសំរងស៊ីចេញក្រៅប្រទេសគឺគាត់ខ្លាចប្រជាប្រិយភាពកម្មសិក្ខាសំរងស៊ីមែននេះបាទប៉ុន្តែបើសិនអ្វីដែលគាត់ខ្លាចជាងគេបំផុតគឺសុខភាពទ្រុឌទ្រោមរបស់គាត់បច្ចុប្បន្ននឹងមិនដឹងថារស់បានដល់ពេលណា tonightPSG បាទអត់អីទេអានឹងណាយើងកុំអល់ថាណាឈ្នះណាចាញ់កាន់ជើងរៀងៗខ្លួនចុះបាទស្តាលីនបងខ្ញុំឃើញហ៊ុនសែនឥឡូវដូចបែកបែកហើយបែកហើយបែកហើយបាទអឺមឿងបយ៉ងអាឡូអឺកេតាល់អីគេកេតាល់នឹងបាទអឹមរដ្ឋស្រីពៅនរិនតើហ៊ុនសែនអាចក្អួតឈាមស្លាប់ទេពេលដឹងថាប្រជាជនភាគច្រើនហ៊ុនសែនរាល់ថ្ងៃហ្នឹងគាត់ក្អួតឈាមក៏យើងមិនដឹងមែនទេគ្រាន់តែគាត់មិនក្អួតឈាមជាសាធារណៈពេលដែលគាត់មកកាន់វេទិកាសាធារណៈទៅគាត់ជួបមនុស្សគាត់ជួបអីទៅវាបាត់ stress គាត់បានញញឹមគាត់បានសើចទៅបាត់ទុកគាត់បាននិយាយទៅបញ្ចេញកំហឹងទៅប្រិយមិត្តបើយោងតាមពេទ្យចិត្តសាស្ត្រមនុស្សដែលមានរោគវិកលចរិតគេឲ្យនិយាយគេឲ្យនិយាយគេឲ្យស្រែកនេះនិយាយស្រែកលូឡាកំហឹមគំរាមសម្លុតពួកអានឹងវាចេញពីទ្រូងទៅផុតបងប្អូនបើទៅពេទ្យចិត្តសាស្ត្រណាមុននឹងគេផ្ដល់យោបល់គេសួរយើងយ៉ាងហោច20សំណួរគេឲ្យយើងនិយាយតែ1ម៉ោងដល់ទៅពេលយើងនិយាយទៅធូរអាលីងមនុស្សយើងទៅពេលបាននិយាយធូរទៅហ៊ុនសែនក៏រៀបចំកម្មវិធីទៅជួបអ្នកនេះទៅជួបអ្នកនោះទៅជួបអ្នកនេះជួបនោះណាគឺដើម្បីឲ្យគាត់ធូរដើម្បីឲ្យគាត់ធូរបេះដូងព្រោះអាចគាត់អាចកៀងបេះដូងហើយបើសិនជាគាត់ក្អួតឈាមគាត់អាចក្អួតឈាមនៅពេលណាដែលគាត់អត់បាននិយាយឧទាហរណ៍ថាឥឡូវនេះគាត់អាចកំពុងតែស្ដាប់សូរតារាគាត់អាចកំពុងតែមើលសូរតារាជួនកាលគាត់មើលដាក់កថាឱ10ជុំវិញក៏យើងមិនដឹងកថាគេដាក់សម្រាប់ក្អួតឈាមគាត់មើលនេះគាត់ដឹងថាខ្លាចប្រឡាក់ពោះពិបាកជូតដែរពោះជូតទៅហៅអ្នកបម្រើចូលបន្ទប់ហ្នឹងនឹកញឹករំខានអញ្ចឹងមិនបាច់ជួនកាលគាត់អាចកំពុងតែទស្សនាសូរតារាហ្នឹងគាត់អាចដាក់កថា4 5ជុំវិញហ្នឹងសម្រាប់តែក្អួតឈាមហើយយើងមានដឹងឯណាដល់ទៅពេលគាត់ធ្វើអាវេទិកាគាត់ទៅជួបឯងគាត់ជូតព្រលឹមឡើងគាត់ដោះថ្មិញស្អាតឯងគាត់ទៅ selfie ហ្នឹងភ្លេចហើយបើតែគាត់ទៅផ្ទះវិញគាត់អាចក្អួតទៀតក៏យើងមិនដឹងអញ្ចឹងរឿងថាហ៊ុនសែនក្អួតឈាមឬមិនក្អួតឈាមនោះយើងមិនដឹងទេណាយើងមិនអាចថាអត់ទេបើយើងមិនអាចថាអត់បានទេដឹងឬមិនដឹងគឺដោយសារតែយើងនឹងវាអត់ដឹងប៉ុន្តែបើមើលតាមអាការៈរបស់គាត់នឹងគឺអាចក្អួតឈាមដែរគាត់តែគាត់ក្អួតនៅក្នុងបន្ទប់ឬក៏ក្អួតនៅក្នុងបង្គន់គាត់អត់ក្អួតនៅខាងក្រៅតែប៉ុណ្ណឹងឯងបាទសូណាក់បាទសេណារីយ៉ូអ៊ីឡាធ្វើឲ្យហ៊ុនសែនដេកលក់ហើយលោកគ្រូសេណេសូអ៊ីឡាអូវេនីសូអ៊ីឡាគ្នាមើលមយល់បាទអាចារ្យលក្ខណេវរៈសាយមនុស្សអក្រក់កាន់ជើងត្រូវហើយមនុស្សអក្រក់កាន់ជើងមនុស្សអក្រក់បាទតារា we all the Khmer big community in the USA love your speechYou have a great answer for us. បាទជំរាបសួរធានីព្រំដើម្បីជាតិខ្មែរសូមឯលោកគ្រូកងពិសេសខ្ញុំបាននិយាយហើយបាទរីអាចហើយឥឡូវនេះយើងកុំចោះចូលកុំចោះចាញ់រុញស្ថានភាពអញ្ចឹងឯងបានជាហ៊ុនសែននេះក៏ប្រកាច់មែននេះក៏ទៅនិយាយរឿងចោចាមិនចោចាអារឿងបើកឯងបិទគេអត់ទៅចាប់អារម្មណ៍ផងនិយាយតែម្នាក់ឯងហ្នឹងគេមិនដើរទៅខ្វល់រឿងចោចាចោចៅឯហ្នឹងផងបាទឲ្យទៅវាមិនអីទេបាទអាពុទ្ធីជីវិតណាខ្មែរអង្គរនៅស្រុកខ្មែរអ្នកធំធំឬគេថាថ្នាក់ដឹកនាំគេសរសេរយន
បិទកញ្ចក់ឡានធំធំមានយន្តនេះឈ្នះជាងយន្តហ៊ុនសែនបើថាយើងបើកហាងបើថាបើកក្រុមហ៊ុនរកស៊ីណាយើងដាក់តរូបហ៊ុនសែនទៅបលិះលែងហ៊ានដើរក្បែរហើយរូបបើយើងបើកក្រុមហ៊ុនទេសចរអីមួយបើកទ្វារទៅចូលឃើញតរូបមិនមែនរូបព្រះមហាក្សត្រទេណាដាក់តរូបហ៊ុនសែននៃបុណ្យរីទៅតាមពិតហាងនឹងណាជួនកាលមិនមែនទៅស្រឡាញ់ហ៊ុនសែនទេប៉ុន្តែហ្នឹងយន្តយន្តការពារបាទប្រិយមិត្តមានអ្នកខ្លះឡានណាមិនមែនដាក់រូបយន្តមិនមែនដាក់រូបព្រះអីប្រទេងបតោងឯណាបែរទៅជាដាក់រូបហ៊ុនសែនទៅវិញដាក់រូបហ៊ុនសែននាឡិកាពាក់ហ៊ុនសែនទៅវិញដល់តែពេលបលិសចាប់ទៅគេធ្វើលើកនាឡិកាមើលម៉ោងឃើញរូបហ៊ុនសែនឬក៏អាឡានហ្នឹងឃើញរូបហ៊ុនសែនហើយប្រពន្ធគាត់ហ្នឹងពាក់អាវទទួលសញ្ញាបត្រអីទៅបលិសវាឲ្យទៅទៅអត់មានយន្តណាឈ្នះយន្តហ៊ុនសែនទេយកហ៊ុនសែនណាគេប្រើទេមើលនេះប្រិយមិត្តយន្តនៅពេលណាអត់រំលាយគេយកទៅអីគេយកជូតជើងជូតដៃទៅកណ្ដាលនៅមានតម្លៃគឺគ្រប់ហ្នឹងអត់ទេយន់ហ្នឹងគេផ្លេចយប់ល្ងឹតមើលឃើញត្រូវជូតមាត់ជូតមាត់ទៅត្រូវធ្វើកតបកតបឲ្យក្មេងទៅអាហ្នឹងដល់មើលតាយន់អញទៅអត់មានទេហ៊ុនសែនហ្នឹងយន់ខ្លាំងជាងនឹងទៅទៀតបាទអាមសេនីនៅប្រទេសគេអ្នកធំចុះតាមខេត្តតើប៉ូលីសយាមតាមផ្លូវដែរឬទេអាស្រ័យទៅលើឋានៈនិងផ្លូវរត់បើសិនជាអ្នកប្រធានាធិបតីផ្លូវរដ្ឋអានឹងគេការពារសន្តិសុខសុវត្ថិភាពត្រូវតែមានបាទត្រូវតែមាននៅប្រទេសណាក៏ដោយអានឹងគឺគេហៅថាភាពការពារសន្តិសុខប្រធានាធិបតីប៉ុន្តែបុរដ្ឋមន្ត្រីធម្មតាអីនឹងអត់មានទេបាទរដ្ឋមន្ត្រីធម្មតាទៅផ្សាររុញរទេះអីដូចតែយើងចឹងបាទដូចជាច្វាយខេតអីទៅផ្សាររុញរទេះរុញរទេះឈរតម្រង់ជួរទិញនំប៉័ងអីអត់មានខុសពីប្រជាជនសាមញ្ញទេដល់បើហ៊ានធ្វើផ្ដេសផ្ដាសប្រជាជនក៏សង្កល់គេប្រដឹងធ្លាក់បនស័កទៅទៀតបាទចាន់វិរៈសម្ដេចមិនអាចបង្កើតកៅភ្នែកបានថ្មីតែលោកអាចបង្កើតកៅភ្នែករាប់លានគូដោយរំដោះជាតិបើនឹងកំណាបទេបាទណាក៏អាចថាចឹងបានដែរបាទអមលើវ៉ាន់ប្រហោះបាទគេស្រឡាញ់ពេញរូបសម្ដេចខុសដែរអត់ខុសទេខ្ញុំមានតែថាខុសអីគាត់ថានេះមានតែខ្លះគេយកធ្វើយន់យន់កាពីបាទស្រឡាញ់ស្រឡាញ់ទៅខ្ញុំមានតែហាមឃាត់គេមិនឲ្យស្រឡាញ់រូបសម្ដេចអីណាណែហើយខ្ញុំមានតែដែរប្រឆាំងគេសម្លាក់ស្រឡាញ់រូបសម្ដេចអីណាដាក់អីដាក់ទៅប៉ុន្តែបោះឆ្នោតទៅតើជាមើលអ្នកដែលមានរូបពេញប្រទេសនិងអ្នកដែលអត់រូបមួយណាប្រជាជនគ្រប់ត្រួតជាងយើងកុំយកអារូបហ្នឹងទៅវាស់ពីព្រោះបើចំនួនកុម្មុយនីសហ្នឹងចំនួនប៉ុលពតគេធ្វើរូបក្បាលរូបចម្លាក់ប៉ុលពតផងតើណាក៏រូបប៉ុលពតដែរឥឡូវបើចំនួនប៉ុលពតណាកន្លែងណាក៏រូបប៉ុលពតដែរណាឥឡូវយើងសួរតើប្រជាជនស្រឡាញ់ប៉ុលពតទេបុណ្យហាត់ហនលោកគ្រូក្នុងស្រុកខ្មែរយើងគួរយកគំរូសិល្បៈនយោបាយពីលោកពូណាមួយលោកគ្រូទើបល្អប្រសើរសិល្បៈបើយើងនិយាយចេះណាបុណ្យហាត់ហនមិនត្រូវពាក់ព័ន្ធនឹងនយោបាយទេចប់បាទសុភ័ក្រគម្រាមចាប់ដាក់គុកអាដារ៉ាសំរងស៊ីកំសខាកំពុងរករបិចរៀងរកល្បិចរៀងរៀងខ្លួនបោកគ្នាឯងដណ្ដើមគ្នាធ្វើធំអែរឿងនៃកម្មសិក្ខាសមរង្ស៊ីគាត់ធំស្រាប់ហើយនឹងបាច់ចាំតដើមឯទៀតណារឿងកម្មសិក្ខាសមរង្ស៊ីរោគល្បិចផ្ដួលគ្នាឯងហ្នឹងវាអត់មានអីខុសទេសម្រាប់គណៈបកប្រជាជននោះចឹងបានតែខ្ញុំប្រាប់បងប្អូនខ្ញុំថាបើកណាឃើញពាក្យហ្នឹងកុំសង្ស័យណានោះល្អតើខ្ញុំទើបតែនិយាយមិញស្រាប់តែចេញផ្ោះតាំងយ៉ាងច្បាស់ក្រឡែតគេថាមីកសវណ្ណរាទៅបង្កើតគណៈបកថ្មីគេថាសមរង្ស៊ីធ្វើបកប្រហាគេថាក្រុមកម្មសិក្ខាអត់ជើងចូល
មែនទេគេថាក្រមសំរងស៊ីនឹងនឹងចោះចូលជាមួយកម្មសិក្ខាបាទគេថានៃកូនកម្មសិក្ខានឹងសុខសានថាត្រូវតែបកើតទៅសុំសិទ្ធធ្វើនយោបាយទៅមែនទេហ៊ុនសែនគេថាបិទផ្លូវចរចាហ៊ុនសែនគេថាបើមិនបាក់បើមិនមកទេបិទចាំតែខ្ញុំថាទុកពេលលហ៊ុនសែនមុនចូលឆ្នាំបើមិនព្រមកែខ្លួនទេធ្វើកែខ្លួនត្រូវបិទអញ្ចឹងមានអីចម្លែកខ្ញុំបញ្ជាក់ប្រាប់ប្រិយមិត្តខាងដើមខ្ញុំថាបើកណាឃើញពាក្យចឹងចឹងគណៈបកប្រជាជនទេហើយបើសិនជាពាក្យគណៈបកប្រជាជនអានឹងធម្មតាទេគណៈបកប្រជាជនជាគូប្រកួតរបស់យើងគឺតែងតែវាយប្រហារយើងអញ្ចឹងយើងកុំយកពាក្យរបស់គេកុំយកកំណាបរបស់គេមកវាយប្រហារខ្លួនឯងនឹងគ្នាឯងអានឹងផោះតាងច្បាស់ហើយខ្ញុំអត់ទៅប្រកែកទេថាអីថាទៅអានឹងនោះខ្ញុំគ្រាន់តែចង់បញ្ជាក់ថាផោះតាងថ្មីដែលជូនប្រិយមិត្តរបស់ខ្ញុំគឺដូចបាញ់មិញគាត់គណៈបកប្រជាជនគាត់ត្រូវថាអញ្ចឹងអញ្ចឹងយើងគណៈបកសង្គ្រោះជាតិយើងថាមិនថាដូចសន្តរាអញ្ចឹងទៅបាទបងផនបាទបងផនត្រូវណាស់ឈួងលីបើសន្តរាខ្លាំងគេដាក់រូបឯងហើយគេមិនបាច់រូបសម្ដេចទេចូលចិត្តតែណែបើសន្តរាខ្លាំងគេដាក់រូបបើសន្តរាខ្សោយគេដាក់រូបសន្តរាគេដាក់រូបពេញ Facebook នឹងរូបហ៊ុនសែនគេដាក់តិចផងនឹងមែនទេអារឿងគេដាក់រូបហ៊ុនសែននឹងចំនួនប៉ុលពតខ្ញុំវាថាដែរចំនួនប៉ុលពតរូបប៉ុលពតមានបែរណាគេឆ្លាញ់ប៉ុលពតចំនួនហេងសំរិនរូបហេងសំរិននៅបាទអានឹងបើគេឆ្លាញ់ឥឡូវបើថាអញ្ចេះទៅយើងមើលតែការផ្សាយផ្ទាល់ណាសួរវិរៈអីក៏គាត់ដឹងហើយការផ្សាយផ្ទាល់របស់ហ៊ុនសែនមានអ្នកមើលប្រហែល 3-400 អ្នកកាលខ្ញុំមើលគាត់ចែកសញ្ញាគាត់ចែកជាមួយជួបជាមួយសិល្បករណាការផ្សាយផ្ទាល់របស់គាត់នឹងមានអ្នកមើលប្រហែល 400 អ្នកតាបាទ300អ្នកជាងឡើង330 340ទៅ400ខ្ពស់ពត់ធ្លាក់វិញកតុយសោនារានេះសោនារាបាញ់មិញនេះដោយសារតែអ៊ីនធឺណិតអត់ដាច់ 1.7 ឥឡូវនេះសម្បីតែកតុយរបស់សោនារានេះក៏400ច្រើនជាងការផ្សាយផ្ទាល់របស់ហ៊ុនសែនដែរបើហ៊ុនសែនខ្លាំងខ្ញុំថាអញ្ចេះវិញឲ្យពេលផ្សាយផ្ទាល់ម្ដងមានអ្នកមើលត្រឹមតែ 10% នៃសោនារាទៅបានហើយបាទស្រីនួនសូមមេត្តាកុំជឿកុំចាញ់បោកសំរងស៊ីឲ្យសោះជឿរលាយការពិតបាទពាក្យថាបោកមានន័យថាបានហ្នឹងហើយដូចថាយើងបោកស្រីនួនខ្ញុំបញ្ចូលទៅចោះដូចជាយើងបោកលុយគេមែនទេកាលណាពាក្យចាញ់បោកមានន័យថាបានហើយនឹងបាក់ណែអ្នកបោកបានអ្នកចាញ់បោកបាក់អាហ្នឹងគឺមានប៉ុណ្ណឹងហើយសាយយុទ្ធរីនិងសុវណ្ណខុនឥឡូវខ្ញុំសួរមើលសុវណ្ណខុនចាញ់បោកគេ100ដុល្លារមានន័យថាសុវណ្ណខុនបាត់100ដុល្លារគេបាន100ដុល្លារមានប៉ុណ្ណឹងយើងចាញ់បោកណែចាញ់បោកចោលចាញ់បោកគឺវាមានតែអ្នកបានហើយនឹងអ្នកបាត់ឥឡូវយើងវិភាគមកវិញបាទស៊ីថាអ៊ុំបើសិនជាសំរងស៊ីបោកតើសំស៊ីបានអីតើប្រជាជនបាត់អីឥឡូវយើងសួរមើលប្រជាជននៅស្រុកខ្មែរវាមានបាត់អីនឹងសាសំរងស៊ីវាមានបាត់អីផងណាហើយសំរងស៊ីមានបានអីអត់មានផងណាចុះបើថាហ៊ុនសែនបោកមែនទេតើបានអីបានអំណាចបានលុបបាំងបានលុបសមុទ្របានការកាប់បំផ្លាញព្រៃឈើបានការគ្រប់គ្រងរ៉ែបានចាត់គេដាក់គុកបានទៅកាន់កាប់អំណាចគ្រប់ស្ថាប័នទាំងអស់បានក្លាយទៅជាមហាសេដ្ឋីមែនទេចុះអើបានខ្លាយទៅជាអុកញ៉ាមហាសទ្ធិលុយកំពស់ភ្នំអរ៉ាល់អានឹងដល់យើងសោនតារារត់ចោលស្រុកហ្នឹងសោនតារាកើបអាចគោហ្នឹងកើបអាចសេះហ្នឹងសំរងស៊ីរត់ចោលស្រុកហ្នឹងកឹមសខាជាប់គុកហ្នឹងអូមនុស្សទៅជាប់អីអ្នកកឹមសខាគាត់ជាប់គុកហ្នឹងកូនកឹមសខានៅក្រៅស្រុកហ្នឹងណាកាក្រុមប្រឹក្សាឃុំសង្កាត់5007អានឹងកំពុងតែភ័យហ៊ុនសែនដាក់ឆ្លោបដេញចាប់រាល់ថ្ងៃប៉ុន្តែពួកគាត់មិនភ័យទេហ៊ុនសែនកំពុងតែភ័យ
ដាក់ឆ្លប់តាមចាប់ទឹកចិត្តក្លាហានរបស់ពួកគាត់រាល់ថ្ងៃ5តំណាងរាស55កៅអីហ្នឹងគាត់បាត់នឹងអញ្ចឹងយើងមិនបាត់ឥឡូវយើងមើលកៅអីយើងពី5000បាត់មែនទេអើកៅអី55តំណាងរាស្រ្តបាត់គណៈបកសង្គ្រោះជាតិគ្រប់គ្រងដោយប្រជាជនជាងកលាស់នគរបាត់សូនតារាបាត់មាតុភូមិនិវត្តនៅចាក់ចេញពីប្រទេសអាហ្នឹងហ៊ុនសែនបាត់បោកវាវាមិនដែរអាហ្នឹងបោកទៅជាបាត់ទៅវិញបើជើងនិយាយចឹងមកចាញ់បោកខ្ញុំហិចអើឥឡូវខ្ញុំថាអញ្ចេះមែនទេមកឲ្យណែឈ្នះបោកខ្ញុំខ្ញុំធ្វើចាញ់បោកហើយឲ្យលុយខ្ញុំ100000ឲ្យលុយផ្ញើលុយមកខ្ញុំ100000ដុល្លារមកឥឡូវហ្នឹងហើយផ្ញើឥឡូវហ្នឹងមកខ្ញុំប្រាប់ឈ្មោះណែហើយទៅពេលផ្ញើមកឲ្យខ្ញុំ100000ដុល្លារហ្នឹងពេលអ្នកខ្ញុំយកលុយនឹងបាត់តើអ្នកឯងចាញ់បោកណែឬក៏សូនតារាបោកបើខ្ញុំបោកវាតើទៅបានលុយបុយពីអ្នកឯងបើខ្ញុំមិនដែលទៅបានស្អីផងសំរាមស៊ីគណៈបកសិរោះជាតិគ្នាអលុតអលីគ្នាជាប់គុកគ្នារត់ចោលស្រុកអាខ្លះស្លាប់បាត់បង់ជីវិតណែចេញពីគុកទៅអាខ្លះវេទនារត់ទៅអត់ទៅពួននៅប្រទេសថៃនៅហ្វីលីពីននៅអីគ្នាតស៊ូលះបង់ដើម្បីសង្គ្រោះប្រទេសជាតិចេញពីរបបផ្ដាច់ការគូតែឲ្យតម្លៃបាទលោកគ្រូឆ្លើយតបវិញដូចយកអាចគូញាត់មាត់កាពិតបាទដោយសារតែពួកគាត់លិមុខថាផ្កាបន្លាថាស្បៃអឹមកសិករជនបទបាទអាក្មួយខំប្រឹងណាក្មួយនិយាយបានចេះតែនិយាយទៅក្មួយអាឲ្យអាពួកល្ងងវាស្ដាប់បាទបាទគាត់វិញពេកចឹងអានតំណឹងចុះវិចិត្រយមប្រិយមិត្តចង់សរសេរខមមិនកុំសរសេរវិញវិញពេកបាទចឹងសូមសំណួរមួយចុងក្រោយឲ្យយើងបញ្ចប់ការផ្សាយផ្ទាល់តែម្ដងវិចិត្រយមតើមានអ្នកណារំលាយ CPP ក្រៅពីខ្លួនឯងរំលាយបាក់ខ្លួនឯងទេគឺមានប្រជាជនហ្វាហ្វាខ្ញុំគ្រប់គ្រងលោកគ្រូនិយាយពិតត្រឹមត្រូវស្រុកខ្មែរគឺអញ្ចឹងមែនប្រាថ្នាសុខុមវងបកស្រាយសំណួរបានល្អឥតខ្ចោះសេងធីរាជម្រាបសួរនៅរកសំណួរចុងក្រោយឲ្យបញ្ចប់តែម្ដងបាទជាពុទ្ធីស្ដាប់លោកគ្រូកើនបញ្ញាបាទស្ដាប់ខឹមវាសនាកើតគូក្បាលនេះសេមេសេជិនក្រេតកូនខ្មែរអង្គរពួកសេវេពេឈួតមិនមិនដឹងទេអត់សូវគ្រប់ទឹកសុកឡាងសុកលេងហួរបើសំរងស៊ីនឹងកម្មសខាមិនមានអធិពលប៉ះដល់របបនោះទេគេត្រូវហើយបាទហ៊ុនសែនគាត់ចាញ់ការរំលាយគណៈបកសង្គ្រោះជាតិគឺជាការសារភាពថាចាញ់ឆ្នោតប៉ុន្តែហ៊ុនសែនឈ្នះសពីវុធឈ្នះការគម្រាមកំហែងឈ្នះអំណាចព្រៃផ្សៃការចាប់ដាក់គុកបាទអាលោកគ្រូរៀនយករៀនបោករៀនបោកប៉ុន្មានអរៀនបោកខ្ញុំយកតែមួយខែ2000ដុល្លារទេបាទបង្រៀនបោកហើយផ្ញើលុយ2000ដុល្លារឲ្យខ្ញុំនិយាយចឹងតិចផ្ញើបើមែនទេណាអាគេថាអេលោកគ្រូចង់រៀនបោកតែយកប៉ុន្មានមួយខែ2000ដុល្លារពិតទេបាទឥឡូវផ្ញើលុយឲ្យខ្ញុំសិនមកដល់តែផ្ញើលុយមកបិទទូរស័ព្ទរត់ចោលស្រុកបាត់ណាដល់តែឃើញក្នុង Facebook និយាយហ្មងថាលោកគ្រូនិយាយថាបង្រៀនខ្ញុំណាក្បួនបោក2000ដុល្លារក្នុងមួយខែឥឡូវខ្ញុំបង់លុយមុនហើយមិនទៅលោកគ្រូបង្រៀនអាហ្នឹងឯងគេហៅថាបោកបោកគ្មានរូបមន្តទេគ្រាន់បោកអត់មានរូបមន្តដូចខ្ញុំវាសនាថាគេសម្គាល់ថាមនុស្សបោកអត់មានរូបមន្តទេបើបោកមានរូបមន្តណាលែងមានអ្នកចាញ់បោកគេសិក្សារូបមន្តទាំងអស់បាទសំណួរចុងក្រោយទៅអត់មានសំណួរដែរបាទច័ន្ទវិរៈបោកគេមិនបានមកពីគេចាប់បាននឹងហើយនាំគ្នារត់ណាកំណាប់កាប់ខ្លួនវិរៈបាទនិយាយជាក់ស្ដែងខ្លះបើកណាកំណាប់ខ្ញុំច្រើនតែខ្ញុំអ្នកទស្សនវិជ្ជាមែន
គ្រាន់តែថាទស្សនវិជ្ជាទ្រឹស្ដីប្រកបនិយមបើសិនជាការនិយាយរបស់ខ្ញុំនឹងនិយាយទៅវាអត់លេចជារូបភាពក្នុងគូក្បាលជាក់ស្ដែងណាគឺខ្ញុំអត់និយាយកាលណាបើរវើរវាខ្ញុំថាអើទៅចុះបាទទៅចុះរូបភាពជាក់ស្ដែងនឹងប្រិយមិត្តពេលណាដែលស្ដាប់សូរតារាទៅវាកើតឃើញអញ្ចឹងមែនឧទាហរណ៍ខ្ញុំនិយាយថាកតាសុខភាពមានកតា4ចំណុចទី1កតាជីវភាពទី2កតានៃមហូបអាហារគីមីជីវភាពទុនខ្សោយជាតិគីមីកតាជីវភាពនាំឲ្យមនុស្សអត់ទៅពេទ្យអានេះបងប្អូននិយាយទៅគឺឃើញដូចសម័យសម័យឃើញជាក់ស្ដែងបើអ្នកនៅក្នុងភូមិហ្នឹងដឹងថាលោកគ្រូនិយាយហ្នឹងគឺអត់មានខុសហ្មងអត់វាអត់វាជាក់ស្ដែងបើខ្ញុំអត់ទៅនិយាយកំណាប់អីទៅចេញឲ្យវារវើរវាយទ្រឹស្ដីអានឹងខ្ញុំឯងខ្ញុំអត់បាត់ប្រកែទេអានឹងថ្មីត្បិតតែខ្ញុំជាអ្នកទស្សនវិជ្ជាមែនប៉ុន្តែខ្ញុំទ្រឹស្ដីប្រកបនិយមច្រើនជាងទ្រឹស្ដីគណិតវិជ្ជាប្រកបនិយមជាក់ស្ដែងនិយមតថាភាពនិយម logic ណា logic និយាយទៅគឺឃើញថាបងប្អូនប្រកែកវាអត់បានតែម្ដងប្រកែកយ៉ាងម៉េចឥឡូវកតាទី2កតាទី3កតាសុខាភិបាលកតាសុខាភិបាលខ្ញុំគ្រាន់តែលើករឿងករណីអសុទ្ធចរាចរណ៍នៅលើទីផ្សារក្នុងប្រទេសកម្ពុជាណាសំបីតែអសុទ្ធនៅក្នុងក្រុងភ្នំពេញមួយកន្លែងដែលល្បីល្បាញហ្នឹងគេថាលក់សុទ្ធតែអសុទ្ធคล้ายคล้ายចុះទម្រាំអសុទ្ធនៅតាមផ្សារតូចតូចទូទាំងប្រទេសកម្ពុជានឹងតើយ៉ាងម៉េចគ្រាន់តែខ្ញុំនិយាយពីរឿងដីហុយចុះតែពីផ្លូវជាតិមកប្រទេសកម្ពុជាកន្លែងណាដែលបានដីហុយផ្ទះប្រជាជនខ្លះហ្នឹងទៅជាផ្ទះមាសអស់ហើយតើខែប្រាំងផ្ទះមាសទេខែភាសាគាត់បានដីមកភ្លៀងមកមេមកដបងហ្នឹងគេហៅថាទឹកមាសគាត់ហ្នឹងលៀងដបូលមកណាគឺបើនិយាយទៅណានៅសារ៉ាត់ម៉មវាឃើញជាក់ស្ដែងបើកណានិយាយទៅឲ្យមនុស្សឃើញជាក់ស្ដែងអញ្ចឹងអាហ្នឹងបានវាមានតម្លៃជាការគោរពជាការស្រឡាញ់ជាការរាប់អានហើយមានតម្លៃនៅក្នុងការចូលរួមស្ដាប់និងចែករំលែកបើគ្រាន់តែនិយាយទ្រឹស្ដីរវើរវាយស្ដាប់ទៅវាអត់យល់ស្ដាប់ទៅវាជាកំណាប់កាប់ខ្លួនបើរវើរវាយយើងត្រូវចាត់ទុកវាថាជាអក្សរសិល្ប៍បើអក្សរសិល្ប៍ក៏មិនប្រកាសដូចនេះខ្ញុំដែរខ្ញុំសិស្សបកាយអក្សរសាស្ត្រណានៅវិទ្យាល័យសិស្សបកាយអក្សរសាស្ត្របាទហើយធ្លាប់តែងនិពន្ធនៃកំណាប់ពានរង្វាន់ដែលរៀបពានរង្វាន់យុវជនពានរង្វាន់យុវជនដែលរៀបចំឡើងដោយ IOI ជាប់ចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសហើយបើនិយាយអំពីដែកដដងស្រមៅស្រមៃកំណាប់អក្សរសិល្ប៍ក៏ខ្ញុំចេះប៉ុន្តែអានឹងគឺសម្រាប់តែអារម្មណ៍បំរើមនោសញ្ចេតនាទេប៉ុន្តែការនិយាយផ្សាយផ្ទាល់ចេះខ្ញុំអត់បំរើមនោសញ្ចេតនាទេគឺខ្ញុំនិយាយតែសច្ចធម៌ពេលដែលស្ដាប់សូរតារាទៅគឺបងប្អូនសម័យឃើញរឿងនោះវាកើតពិតចឹងមែនបាទអញ្ចឹងសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូរតារាទៅដល់ទីណានៅរដ្ឋចម្ប៉ាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូរតារាកើនប្រាជ្ញាស្ដាប់ខឹមវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី